ជួបគ្នាម្ដងទៀតហើយបងប្អូនបាទអញ្ចឹងបាទបងប្អូនកុំភ្លេចបាទជួយជឿទូរស័ព្ទមកហាងមិនតិចថ្ងៃនេះខ្ញុំឡាយមកសារធៀបដោយសារស្ងាត់មួយរយៈកាលឥឡូវថ្ងៃនេះដោយសារខ្ញុំចង់ឃ្លៀនៅកវ៉ាន់បាទ Samsung Korea បាទ Samsung Korea និង LG Korea ហើយក៏មាន promotion សម្រាប់ iPhone ដែរប៉ុន្តែមានតែកុំបាត់ឲ្យលើកមកលើកមកបាទគឺមានតែ Samsung LG Huawei ហើយនឹងប្រភេទ iPhone មកមានសេរីទៀតអញ្ចឹងសង្ឃឹមថាបងមកទាំងអស់បាទជួយគ្រប់គ្រងបន្ថែមផងទាំងពីរផេកតែម្ដងហើយថ្ងៃនេះបងមកដល់ចង់កំងបាទអាចបាទតំណាក់តំណង inbox មកចូលផេកមកប្រភេទយើងនោះយើងអាច send រូបភាពបានតែយើង void ទៅវាអត់នេះបន្តែយើង send រូបភាពបានយើងចង់បានអីយើង send ទៅ like បានអត់អីទេអញ្ចឹងសម្រាប់បងបងដែលចង់បានគឺកុំភ្លេចបាទជួយតម្លាក់លេខទូរស័ព្ទ inbox នៅក្នុង page បាទឬក៏ឃើញមុខ model ណាមួយក៏អាចតាក់ទងដែរដើម្បីទទួលបាននៅ promotion ពិសេសជូនហើយថ្ងៃនេះគឺខ្ញុំអត់និយាយច្រើនទេគឺខ្ញុំលក់ជូនតែម្ដងហើយលក់ធូរថ្លៃជាងធម្មតាច្រើនបាទលក់ធូរដូរជាប់កបាទលក់ធូរថ្លៃជាងធម្មតាច្រើនមែនតើមកសួស្ដីបងទាំងអស់គ្នាបាទអញ្ចឹងជួយចែករំលែកទាំងអស់គ្នាឲ្យបាន3ទៅ5មកបាទបើបងប្អូននៅក្នុង view ទាំងអស់បាទស្រឡាញ់ magnetic ជួយ share ឲ្យបាន3ទៅ5រយៈនេះគឺមិនបាន live ជាប់លាប់ទេដោយសារពេលខ្លះក៏ទៅទៅពេលខ្លះទៅក៏គិតថាមិនជាមានអវ៉ាន់ឥឡូវថ្ងៃនេះខ្ញុំសូមដូចជាបាទបង top fan ទាំងអស់សំណងបង top fan ទាំងអស់ជួយ share ឲ្យបានបាទ3ទៅ5តែខ្ញុំសូម500 view សិនលើកទី1ខ្ញុំសូម500 view លើកទី2ខ្ញុំសូម 1k បាទបើលើកទី3បានដល់ 1k កន្លះគឺខ្ញុំលក់តម្លៃថោកមែនតើណាម្ដងបាទលក់ធូរថ្លៃឲ្យថែមគ្រឿងទៀតគ្រាន់តែថាបងប្អូននៅនៅក្នុង page ទាំងអស់សំណូមពរឲ្យបងប្អូនគឺជួយ inbox ចូលក្នុង page មកអ្នកណាបានមុនគឺបានមុនតែម្ដងហើយតម្លៃខ្ញុំធានាជូនថាល្អហើយពិសេសបាទវាមិនពិសេស3សេះដូចគេទេក៏ប៉ុន្តែសង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងបន្ថែមហើយបងប្អូននឹងហើយថាហាងខ្ញុំបាទទូតិចច្រើនក៏ខ្ញុំជួយចែកជូនបងប្អូនដែរបាទមិនជាគិតចំណាញ់ត្រូវការចំណាញ់ហើយក៏ប៉ុន្តែត្រូវការជួយបន្ថែមគឺឲ្យបងប្អូនជួយแชร์ដាក់នឹង10មកអញ្ចឹងសំណូមពរឲ្យបងជួយแชร์ទាំងអស់គ្នាហើយបងប្អូនដែលចង់មក model ណាមួយសូម short screen ទុកហើយនឹងជួយបាទ subscribe ទៅ send មក hey inbox page មកសំខាន់ចង់បានលេខទូរស័ព្ទនៅក្នុង inbox ដើម្បីក្រុមការងារខលទៅអញ្ចឹងបងប្អូនទាំងពីរ page ដែលចង់បាននៅ model ណាមួយសំណូមពរបងទាំងអស់គ្នាជួយ inbox ឲ្យដាក់លេខទូរស័ព្ទមួយមកឆាតសួរក៏ឆាតទៅក៏ប៉ុន្តែសូមលេខទូរស័ព្ទមួយជួយតំណាក់តំណងបាទព្រោះគាត់ពេលខ្លះគាត់បានទៅចូលមើលក៏គាត់បានឆ្លើយឆ្លងទៅបងប្អូនមិនដែរមានបានតែ send ជារូបភាពជូនទេនិងតម្លៃជូននៅក្នុងហ្នឹងអញ្ចឹងក៏សំណូមពរបងបងណាដែលគាត់ចង់បានម៉ូដែលណាឬក៏តម្លៃមួយណាសូមបាទសូមដាក់លេខទូរស័ព្ទមួយមកក្នុងប្រអប់សារណាមិនឲ្យក្នុង comment line នេះទេក្នុងប្រអប់សារបាទអញ្ចឹងមាញ់និតិជទូទៅបាទអរគុណច្រើនបាន200ជាង view ហើយសូមបាទបងទាំងអស់បាទ500 view 500 view ដំបូងសិនគឺតម្លៃខ្ញុំធានាជូនថាល្អហើយថ្ងៃនេះគឺអត់និយាយលេងទេបាទគឺលក់ជូនមែនហើយយកជីសាច់10ដើមមកបាទខ្ញុំលក់ជូនមែនហើយខ្ញុំលក់តាក្នុងការ live នេះទេអញ្ចឹងសំណូមពរបងបង share ឲ្យ500 view ធ្វើមិនជួយឲ្យហើយ
បាទអញ្ចឹងអរគុណច្រើន V3 អត់បើ6 plus ក៏មានតម្លៃល្អដែរ6 plus យើងហើយ XX បាទ X ហើយបងបងជួយបាទបងមុនណាបាទជួយ share ផងបាទនៅសៀមរាបបាទបងសុកជាក៏ជួយ share ដែរដើម្បីបាទ200ជាងយូរហើយឥឡូវខ្ញុំរៀបចំទុកឲ្យហើយបាទសម្រាប់ថ្ងៃនេះបច្ចាក់ជូនអ្នកដែលដាក់លេខទូរស័ព្ទនៅក្នុងលក្ខដែលដាក់លេខទូរស័ព្ទនៅក្នុងវីដេអូនេះគឺបាទมันមានឲ្យទេបាទចាប់ទុកថាអត់បានអ្នកដែល inbox ចូល page បាទហើយ short screen រូបដែលខ្លួនឯងចង់បានបាទដាក់មកបាទហើយដាក់លេខទូរស័ព្ទបាទខ្ញុំបាននឹងរៀបចំជូនបាទនិយាយគ្រប់លក្ខខណ្ឌបងណានៅភ្នំពេញសរសេរភ្នំពេញនៅខេត្តជួយសរសេរខេត្តมันអាច inbox លេខទូរស័ព្ទនៅខាងក្នុងនេះទេបាទវីដេអូនេះទេប៉ុន្តែ inbox ចូលនឹងលេខទូរស័ព្ទនៅក្នុង page មកទី1ទី2 short screen របស់បងប្អូនចង់បានបាទទី3ដាក់ទីតាំងហើយលេខទូរស័ព្ទផងបាទអញ្ចឹង300 view ហើយអីយ៉ាទៅ200ជាងទេបាទអូជីសាច់មានលបងចាំបន្តិចថ្ងៃហ្នឹងមាន promotion ទៅចូលយកនេះមកហែកដណ្ដប់មកហើយអីផងបាទអរគុណច្រើនបងសិចក៏មានដែរបងថ្មសល់ខូចអូនបាទបើសិនជានៅក្នុងការធានាគឺដោជូនមកដោមកអត់អីទេបាទពេលខ្លះវាយើងសាកទៅក៏វាកាន់ឡើងវិញដែរក៏ថាបានទេទុកនោះបងដែរឥឡូវខ្ញុំសូមបងជួយឲ្យបាន500 view មកដំបូងបំផុតអត់ចង់បានអីទេបាទអរគុណច្រើនបង EK សរំបងសរំអូជួយ share ផងជួយផងអរគុណសុកណាក់បាទជួយ share ឲ្យបានច្រើនបន្តិចមកបាទថ្ងៃនេះក៏បានជួយបាទ300 view ហើយថ្ងៃនេះខ្ញុំនិយាយឲ្យហើយបាទអ្នកដែលបានទិញគឺបានធូរថ្លៃមែនតែនតែម្ដងបាទមែនតែនបាទបានតម្លៃល្អហើយបាទមានការធានាជូនរាល់ការទិញទោះបីជាលើសខ្វះយ៉ាងណាខ្ញុំមានធានាជូនមកមិនបារម្ភទេបាទមានបញ្ហាបាទបងតាក់ទងមកលេខខ្ញុំមកលេខវេលុយបាទឬក៏ពេតេមកសុំថាសុំជួបបាទសុំជួបមេតិចទៅបងខ្ញុំឲ្យមកជួបឲ្យលេខមកជួបខ្ញុំហើយបាទឬក៏អាចតំណាក់តំណងបន្ថែមក៏បានដែរបាទសម្រាប់ព័ត៌មានផ្សេងផ្សេងបាទ114អញ្ចឹងថ្ងៃនេះខ្ញុំថ្មីតែម្ដងបាទគឺសុំតែលេខទូរស័ព្ទ inbox ចូល page មក style lottery អត់មានទេ332តែថ្ងៃនេះខ្ញុំធានាជូនថាល្អហើយមិនបាច់ចាញ់ទៅណាទេមើលតាមណាទាំងអស់គ្នាសូមឲ្យបាន3 share ទៅ5 share មកបាទបើស្រឡាញ់ខ្ញុំមែនហើយជួយគ្រប់គ្រងខ្ញុំមែនបាទហើយខ្ញុំងាយសើ live បងប្អូន view ខ្ញុំ live ម្ដងមាន promotion ធំខ្ញុំ live ហើយបើអត់មាន promotion ទេខ្ញុំក៏អត់បាន live ដែរអញ្ចឹងអ្នកដែលទិញថ្ងៃនេះគឺឱកាសល្អហើយក៏ជាឱកាសមានឱកាសប្រាក់ដែរដោយសារខ្ញុំ live ហើយបងតាក់តាក់អញតាក់តាក់អីចេះណាមើលច្បាស់ថា6 S អត់បាទបងប្រុសខ្ញុំសួរតម្លៃ6 64G របស់បងហ្នឹងបាទមានចាស់បាទម៉ូចាស់មានបងបាទបងលីជួយแชร์ឲ្យបានបាទแชร์5សិនចាំនិយាយគ្នាបាទអរគុណច្រើនអរគុណ EK បាទបុកតាជួយแชร์ផងបង PK ជួយแชร์បង set hat សាយមកជួយแชร์ផងសុកណាក់แชร์5គ្រប់អរគុណច្រើនចិត្តព្រះជួយแชร์ឲ្យផងបងនៅពោស័តបាទប្រុសបុតជួយแชร์ឲ្យផងបាទមកនំបាទសុកណាក់ជួយแชร์ឲ្យផងបាទ
5 5មកមិននិយាយច្រើនទេសូម5អាលីជួយស្អាបងបងអូនបាទថប់ពេនទាំងអស់ជួយស្អាផងបងវាសនាបាទបតៈជួយស្អាបន្ថែមនៅចាំអូនជួយស្អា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 400ឯងបាទ400ហើយខ្ញុំអត់និយាយលេងទេបងប្អូនបាទមកយកការនេះមានការគេហៅថាអញ្ញែញ៉ៃច្រើនប្រព័ន្ធលេខទូរស័ព្ទនៅក្នុងវីដេអូឡាយឥឡូវសំណូមពរបងប្អូនមានលេខទូរស័ព្ទដាក់ចូលប្រអប់សារខ្ញុំនឹងតំណាក់តំណងទៅវិញណាក្នុងផេកសំណូមពរមែនទេកុំដាក់លេខទូរស័ព្ទនៅក្នុងឡាយនេះឲ្យសោះបងប្អូនណាដាក់ក្នុងប្រអប់សារបើស្រឡាញ់ម៉ាញ់បន្តិចជួយសេ45មកអូសេ35បងឆាយអរគុណច្រើនជួយសេដល់35ថ្ងៃក្រោយមកយក power bank មួយភ្លាមបាទជូន power bank បងមួយបងសុកណាក៏ជូន power bank គាត់មួយដែរត្រូវការជឿបុគ្គលិកទៀតអត់ត្រូវការបងដាក់មកបាទសុកលៀងសេ5គ្រប់អរគុណច្រើន400ជាងហើយបងហ្មងមានបញ្ហាអញ្ចឹងត្រូវឲ្យខ្ញុំផ្ញើទៅវិញមែនបងផ្ញើដោថ្មទៅចាំខ្ញុំបាញ់លុយឲ្យ5 6រៀលទេថ្ម5ដុល្លារទេបងថ្មបងឯងនៅខេត្តណាប្រាប់ខ្ញុំប្រាប់អ្នកដែលស្គាល់គេគេដោឲ្យនៅក្បែរហ្នឹងក៏មកនៅស្រុកបាទអរគុណច្រើន500ហើយលឿនរាប់ដល់1 2បាទបញ្ញាប់លេងតិចលឿនទៅសិច10ដើម2ហើយសូមតិច3បាទឥឡូវខ្ញុំមានបាទខ្ញុំមាន GC បាទខ្ញុំបញ្ជាក់ជូនបាទនេះ3ផេកនេះ3ចែកគ្នាម្នាក់3បើយកទាំងអស់ឲ្យ6ឲ្យតែបងប្អូនត្រូវការខ្ញុំបញ្ជាក់ជូនខ្ញុំយកលេខអ្នកដែល inbox បានមុនអ្នកដែលនៅពីលើគេណាអញ្ចឹងខ្ញុំមើលមកអញ្ចឹងខ្ញុំទុកជូនសូមខណ្ឌបំផុតសូមលេខទូរស័ព្ទទីតាំងហាមកមិនលេខទូរស័ព្ទនៅក្នុងការឡាយនេះឲ្យសោះដាក់ចូលប្រអប់សារផេកបាទមិនបាច់ថាខ្ញុំចង់បានមួយខ្ញុំចង់បានអីមិនបាច់និយាយក្នុងហ្នឹងទេបាទអាចសួរម៉ូដែលបានអានេះបានបើចង់បានដាក់ចូលប្រអប់សារដាក់លេខទូរស័ព្ទដាក់ទីតាំងអ្នកនៅពេញដឹកឲ្យអ្នកនៅខែផ្ញើលុយផ្ញើលុយហើយមិនហៅលេខកូនទេដាក់ប្រអប់សារវិញតេមកផ្ញើអឺតេមកក្រុមអឺហាងម៉ៃបន្តិចអឺបាទលេខតាក់តងតែសួរថាបងខ្ញុំដាក់លេខដាក់លុយហើយលេខទូរស័ព្ទមួយនេះអូខេឥឡូវទៅហើយលេខ101 500ទេបងតោះថ្ងៃនេះអើយបាទអូថ្ងៃនេះអ្នកដែលយកថ្ងៃហ្នឹងចំណេញមែនតើណែម្ដងចំណេញខ្លាំងផងថាបាទចំណេញខ្លាំងផងណាអានេះបងស្អាតក្រេត A បងក្រេត A បងណាខ្ញុំនិយាយក្រេត A បងបាទបើក្រេត A លក់32 101GG3 RAM 3G 32G បាទ G3 បងមក G3 បងស្គាល់ហើយ32តម្លៃ32 600 VU ឡើងដល់ 1K លក់ថោកជាងនឹងទៀតលឿនឡើងដល់ 1K កន្លះលក់ថោកជាងនឹងទៀតបាទ G3 នេះគឺ RAM 3 32G ម៉ូដែលនេះធានាជូនបងប្អូនល្អហើយខ្ញុំកម្រឡាយបើខ្ញុំឡាយធូរថ្លៃតែម្ដងបាទអញ្ចឹងខ្ញុំលក់ឲ្យតែ32ទេបាទ32មាន6 inbox ឲ្យហើយ7 flare មានមកឆាតឈោពេកបាទបានបាទអ្នកបោកប្រាស់ចានណាស់បងប្រយ័ត្នបាទអរគុណច្រើន7 flare 210 230
38ផ្លោះ310 330បាទលឿនឡើង600បានមកហេលក់ថោកយើងនឹងទៀត32លើកទី1រាប់ដល់3ឯងបាទមានអ្នកដាក់ហើយមានអ្នកដាក់1នេះឯងមានអ្នកដាក់2នេះហើយនៅសល់4គ្រឿងបាទខ្ញុំមើលនៅក្នុងកុងទ័រខ្ញុំឃើញណាបាទមាន2នេះហើយ inbox បាន2នេះហើយបាទ2ឯងបាទនូន8មានបងរសជាតិបាទបាទមានបាទ2ឯងបាទសូហ្គែនក៏បានដែរ2អរគុណចា៎ណូត10ផ្លូវ610 630S10 ផ្លូវ410បាទសិច S មានបាទសិច S លក់ឲ្យតែ105ដុល្លារបាទ2ឯង3អើបងនៅប្រែងឯងអត់បានទេបងណាបងដាក់លេខអញ្ចឹងអត់បានទេដាក់ចូលប្រអប់សារបងដាក់អញ្ចឹងខលលក្ខខណ្ឌតកបាទបោះហាងឲ្យអត់ឲ្យទេបាទចាំដេញលេខផ្សេងបាទបងដាក់លេខអញ្ចឹងអត់បានទេបងអូនថាបាទបងអូនបងអូនសុំទោសបាទអ្នកបោកប្រកែណាបងប្រយ័ត្នផងបាទប្រយ័ត្នផងសុកជាបាទ2បាទចូលបាទផេកល្អជាងហ្នឹងហើយរាយចូលផេកបាទសុកមកឆាយអរគុណច្រើន3បាទបានតែ3នេះបងអើយជាស្ដីនៅសល់3ទៀតអើជីជីស្រីបាទអើជីជីស្រីបាទ32លឿនឡើងបាទអញ្ចឹងបានតែ3ឯណាបាទបានតែ3ទេអូយចុះម៉ាបាទបានតែ3ឯជាស្ដីអើជីជីស្រី32បាទបានតែ3ទេបងបានតែ3ទេអូយងាប់បាទបានតែ3ទេអូបាទអូខេបានតែ3ឯ101បាន3នៅសល់3ទៀតទុកស្អែកបងលើបបងលើប my family កុំដាក់ណាកុំដាក់លេខនៅក្នុងហ្នឹងខលលក្ខណ្ឌនៃការអត់បានទេដាក់ចូលប្រអប់សារដេញលេខផ្សេងលេខ101អត់ឲ្យដេញលេខ102បាទបងបងលើបអត់បានទេអូបាទ Mr. Pro បាទអរគុណច្រើនបាទសុំមកខេលក់ថោកជាងហ្នឹងទៀតសុំមកខេលក់ធូរជាងហ្នឹងទៀតណាច្រឡំលក់ថោកបាទ101 3នាក់ហើយបាន3ដើមយកទុកមួយសិនបាទអញ្ចឹងខ្ញុំទៅ102បាទ102ថ្ងៃនេះគឺខ្ញុំលក់សិចផ្លាស់ជូនបាទបាទខ្ញុំសួរអត់តបបាទអត់បានតបទេគ្រាន់តែបានមើលបានឆាតចូលកត់លេខបាទកត់លេខបាទ1 2ហើយបាទ3នាក់អូខេអរគុណច្រើនបាទនៅ10ផ្លូវ6 10យកបងភៀដាក់លេខបាទ2នាក់3នាក់ហើយបានម៉ានេះ3ហើយបាទ3ហើយអញ្ចឹងមកបានមួយទៀតហើយបង4ហើយ4នាក់ហើយបាទប្រូណាក់ក៏បានដែរបាទហើយបងនំក៏បានដែរ4ហើយ4នាក់ហើយណាប្រូនំហើយនឹងប្រូណាក់ក៏បានចុះប្រូណាក់បាទប្រូណាក់ហើយនឹងបងសុកណាក់នំយ៉ាងហើយបាទនៅកពត3ហើយនួនមកសំទោសបាទឥឡូវ102 102ខ្ញុំនិយាយរឿង102វិញ102នេះម៉ែអើយឱកាសល្អសម្រាប់បងប្អូនថ្ងៃនេះក៏ជាឱកាសសម្រាប់អ្នកឈ្នះរង្វាន់ដែរដូចឈ្នះរង្វាន់អញ្ចឹងពីព្រោះថ្ងៃនេះគឺខ្ញុំលក់ខតម្លៃធម្មតានៅលើទីផ្សារច្រើនហើយក៏ជាតម្លៃប្រូម៉ូសិននៅក្នុងការដេញថ្លៃឬក៏ឡាយលក់ដែរក៏ប៉ុន្តែបងប្អូនសំណូមពរជូនកុំចេញពីវីដេអូនេះឲ្យសោះហើយជួយ share ឲ្យបាន5មកអញ្ចឹងឲ្យដាក់នឹងកុំឲ្យរងឆ្លងណាទូរស័ព្ទណាទូបាទទូរស័ព្ទហ៎ទូរស័ព្ទយើងទុកណាយកដាក់អត់
បាទ2 102ខ្ញុំដាក់ឲ្យបងតម្លៃល្អបងណា102 102ខ្ញុំលក់ជូនត្រឹមតែបាទនេះហើយថតអាហ្នឹងមួយមកពេលគេចូលមើល profile យកអាហ្នឹងសែនឲ្យគេមើលព្រោះសែនបានទេបាទ102បងតម្លៃល្អបាទ102 102តម្លៃល្អអូខេអរគុណ7ជាងអឺបាទបងបាទបងអឺបងថោមអត់បានទេបាទបងខលលក្ខណិកាអត់ឲ្យដាក់លេខទូរស័ព្ទនៅក្នុងនឹងទេបងមានលេខទូរស័ព្ទគេនឹងខលទៅបោកបងបងដាក់ចូលផេកណាបងដាក់ចូលផេកបាទចង់បញ្ជាក់ជូនបងអញ្ចឹង800 view ចិត្តដល់1 k លក់ឲ្យលឿនបាទលក់ឲ្យត្រឹមតែ grade A ទាំងអស់ grade A ទាំង5គ្រឿងតែម្ដងឥឡូវខ្ញុំលក់ជូនតម្លៃខុសធម្មតាបងអានេះមិនមែនតម្លៃនេះទេឬតម្លៃស្អាត grade A តែម្ដងហើយខ្ញុំមានតែ5គ្រឿងទេ iPhone 6 Plus 64G បាទអញ្ចឹងថ្ងៃនេះគឺលក់តម្លៃប៉ុន្មានបាទអញ្ចឹងខ្ញុំមាន5តែ5គ្រឿងទេតែខ្ញុំនិយាយថាស្អាតសបកស៊ីនអេក្រង់ស៊ីនម៉ាស៊ីនស៊ីនបាទអត់មានកូដអត់មានកលិតកលាញ់អត់មានបាយបាក់អីទេបងប្អូនចាំសំដីខ្ញុំនិយាយណាកុំឲ្យថាខ្ញុំនិយាយហើយបាយពីរឿងផ្សេងបាទប៉ុន្តែនិយាយថាសំណុំសូមឲ្យបងប្អូនដាក់លេខចូលប្រអប់សារ102ហើយសរសេរលេខទូរស័ព្ទទីតាំងចូលក្នុងប្រអប់សារកុំខមមិននៅខាងក្រោមវីដេអូអនឡាញនេះគឺអត់ឲ្យទេមិនឲ្យជាដាច់ខាតឥឡូវខ្ញុំមានតែ5គ្រឿងទេហើយ5គ្រឿងនេះ Rose Gold ក៏ច្រើនដែរបាទបងណាដាក់ប្រអប់សារអញមើលផងដល់ពេលអញមូដានអញ្ចឹងអញមើលឃើញទេចុច CC ទៅបាទអញ្ចឹងនៅតាកែវបាទតាកែវហ្នឹងក៏បានដែរអូចុយដាក់សិច64មុនបាត់ហ្នឹងអូចុយមក102បានទៅលើគង់តាកែវមួយបាទហើយនឹង worker មួយទៀតបាទ2បាទ115 grade A ទាំង5លឿនឡើងលើកទី1បាទខ្ញុំឆ្លើយសំណួរបាទ7 plus 128 26 27 25 240 1k ឡើយបើសិនជា 1k ខ្ញុំលក់ថោកជាងនឹងទៀតនៅលេខរៀងទី103បាទ V5 ក៏មានបងមាននេះកាអត់មានអូនមានបាទអឺបាទ G6S បាទបានអូនអត់អី6 plus ពណ៌ខ្មៅមានបាទបាទអូខេអរគុណច្រើនងួយមកងាយឃើញឡាយបងជួយស្អាបានច្រើនតិចបាទ102បានទៅលើ Pro Da មួយហើយបាទបងដាបានយកមួយហើយបាទចន្ទ្រាក៏បានដែរ2បាទនៅតាកែវមួយទៀតបាន3ហើយ101 My Family បាន1អូនណាក៏បាន1ដែរបាទសុវត្ត្រាក៏បាន1ដែរ4ខ្មៅបាទអូយកខ្មៅអូខេបានអូនបានលឿននៅភ្នំពេញអូខេ115បានហើយបងបាទបងពាក់អាវពណ៌លឿងមនុស្សព្រោះស្រីទៅឲ្យព្រោះបាទសួរចន្ទ្រាអូខេអរគុណច្រើន2ហើយបាទសិច plus 64G ខ្ញុំដាក់ចូលក្នុងភេកហើយបាទអូនណាបាទអូខេអរគុណច្រើនយ៉ាដាអត់បានទេបាទយ៉ាដាខលលក្ខខណ្ឌហើយនៅព្រះវិហារបាទយ៉ាដានេះខ្ញុំឲ្យមើលបាទខលលក្ខខណ្ឌបងឯងដាក់ចូលក្នុងភេកដាក់លេខទូរស័ព្ទទីតាំងក្នុងភេកកុំឲ្យជន់បោកដោយសារខ្ញុំមិនឡាយដោយសារខ្លាចគេបោកហ្នឹងហើយអញ្ចឹងបើបងឯងដឹងដាក់ចូលប្រអប់សារណាលុបខមមិនចោលបាទបងរូបបេប៊ីនេះយ៉ាដាលឿនតិចយ៉ាដាលឿនបាទរតនគរីអូខេអរគុណច្រើនបាទទូរស័ព្ទយូរ៉ាដាបាទបានទិញទូរស័ព្ទមកប្រើដោយអូខេបាទ2ហើយ Xbox $400 7 Plus Grade A 210 220 iPad Air 2 160 170បាទចុះឲ្យមើលណាគេខលមកដាច់យូរមើលបាទ
លើកទី3បាទនៅបាន4 5គ្រឿងអស់ហើយអញ្ចឹងបាទដូចជាអស់ហើយនៅអញ្ចឹងបាទ102នេះគឺស្អាតទាំងអស់បងបាទគឺបងឲ្យមើលបាទបាទបងមើលណាបាទស្អាតមែនតើ1បាទ2ស្អាតមែនតើបងបាទ3បាទ4 5អញ្ចឹងគោល3ខ្មៅ1ខ្មៅមានគេយកគោក៏មានគេយកដែរអញ្ចឹងបាន2នាក់ហើយបាទខ្ញុំទៅលេខបន្តបាទលេខ103 103គឺតម្លៃល្អទៀតហើយបាទ103ក្រេត A ទាំង5បាទ103នេះគឺក្រេត A ទាំង5តែម្ដងណាហើយបើបាន 1K អូឥឡូវសល់ 800 view បើបាន 1K លក់ជូនតម្លៃល្អបាទ A5 15អូខេបងវរីក៏បានដែរបាទបងនៅសៀមរាបបាទបងរត់បានទេបងអរគុណច្រើនបាទអញ្ចឹងទៅហើយបងអឺបងរត់នៅខាងនេះអត់មានទេបងរត់ដាក់អញ្ចឹងអត់បានទេបងណាបាទខ្ញុំចង់បានសិចផ្លឹសបងកំពុងតែ লাই អូខេ SSC បាទបានណាបាទអញ្ចឹងខ្ញុំដាក់ទៅហើយបងបាទមិនមានអ្នកណាឆាតចេញផ្សេងរូបឲ្យបងទេហើយក៏មិនមានអ្នកណាដែលវាយទៅបងតម្លៃដែរបាទគឺដាក់តលេងនៅក្នុងពេកមកអូខេបាទ103 A5 2015គឺ45បន្តែ45នេះ A បងក្រេត A តែម្ដងបាទ45ទិញអត់បានទេបងណាក្រេត A អត់និយាយឲ្យបានសើមួយបងក្រេត A បាទបាន 1K លូថោកនេះអត់បានសោះបាននៅ10 + 6 110 7 155 7 + 128 260 32 210 230បាទនិយាយក្រង់ស៊ីនិយាយក្រង់ចាយនិយាយដាក់ដើរស្កេនដើរមកចប់ note 10 6 10 6 20 2ហើយបាទបានទៅលើ TBBK 1បាទ103បាទលឿនឡើងមករាយកអត់មករាលើកទី2បាទលើកទី2ហើយបងជួយរੂរន់ឡើងបន្តិចបាទសូសេតយក102 1អូខេ115បានអូនលើកទី2បាទលើកទី2ហើយបងប្រញាប់តិចបាទលើកទី2ហើយចូលស៊ីបានក៏មូដាន់បាទលើកទី2ហើយបងបងស្អាតទាំង5ពីព្រោះម៉ូដែលនេះល្អហើយបងប្អូនស្រឡាញ់បាញ់តិចសៀតតែម្នាក់5មកអរគុណច្រើនចែកបងប្អូននៅខេត្តគាត់ប្រើបងបងអាណិតគាត់ចែកជូនពុកម៉ែបងប្អូននៅខេត្តប្រើផងបងស្រឡាញ់ទាំង2ជួយសៀតទាំង2ភេកមកលក់ឲ្យត្រឹមតែ45ដុល្លារទេបងណាបងមើលហើយអានេះមុន48ឥឡូវ45បាទហើយថែមឆ្នាំងសាក់ជូនមួយទៀតបាទកុំឲ្យពិបាកកុំឲ្យពិបាកបងអរឆ្នាំងសាក់ថែមឆ្នាំងសាក់ជូនមួយ45ក្រេត A តែម្ដងថែមឆ្នាំងសាក់ជូនមួយបាទថែមឆ្នាំងសាក់ជូនមួយអូខេស្អាតទាំង5ណាអូខេបាទអញ្ចឹងបានពណ៌ខ្មៅអូខេលីហេងក៏បានដែរបាទយ៉ាដាក៏បានដែរអូខេបងអស់ហើយបាទអស់ហើយនៅជការដងអូខេអូខេបាទ45បងនៅជការដងបានហើយអូខេ103អញ្ចឹងបានហើយខ្ញុំទៅ104បាទ104ថ្ងៃនេះគឺតម្លៃល្អបាទសម្រាប់បងប្អូនហើយក៏ជាតម្លៃប្រម៉ូសិនលើប្រម៉ូសិនដែរបាទអញ្ចឹងស្ដាប់ទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែ5គ្រឿងជូនទេហើយខ្ញុំលក់តែក្នុងដេញថ្លៃទេបងណា104ហើយអានេះ 64G ទាំងអស់បាទ 64G ហើយបាទតម្លៃប្រហែលណាបងអើយលក់ថោកមែនតើហ្មងមកខ្ជិលគិតច្រើនបាទអញ្ចឹងខ្ញុំលក់ជូនបាទអឺលក់ជូនប្រហែលបាទអើយជីជីសិចបងបាទអើយជីជីសិចអើយជីជីសិចខ្ញុំលក់ឲ្យតែ60ដុល្លារទេក្រេត A ខ្ញុំនិយាយក្រេត A
60ដុល្លារមាន5គ្រឿងរុះរាល់ឡើងខ្ញុំរាប់តែ3ទេបាទអូអត់បានមកខេមែនបាទនោះ10ផ្លើក៏មានដែរបងបាទនោះ10ផ្លើ6 610 Air 2អត់តន់ឡាយទេបង Air 2 160 170ថ្ងៃនេះខ្ញុំឡាយរបស់ណាខ្ញុំត្រូវឡាយលក់ទេ7 Plus មាន210 XMX មាន550ក៏មានដែរតែអត់លក់ទេលក់580និង600វាស្អាតអត់ចង់លក់អន់ទេបងទេបាទ Air 2 64 180 190 iPhone 11មានតែប្រអប់បាទ1000អត់សំទោស755មានតែពណ៌ក្រហមទេ Google Pixel អត់ដែរ103បាទមានអឺបងសុកសានជួយដាក់លេខត្រឹមត្រូវបងប្រយ័ត្នក្នុងប្រអប់សារបងណាបាទ HMX 256អត់មានទេបាទ LG G6 មាន5គ្រឿង RAM 464បាទ780ដែរមើលបងប្អូនរស់រាននេះតិចមើលធ្វើ C ឲ្យបានមកខេមើលយំហ្នឹងអេឡាយក៏អត់មែនបាទលើបាន7800ឡាយបាទលឿនឡើងបងអឺ60រៀលបងអើយបាទ RAM 464កាមេរ៉ាការពារជំរាបទឹកលេងហ្គេមបាន G6 បង G6 ផ្នែកកាផ្នែកមាន12កាមេរ៉ាក្រោយហើយពណ៌សបាទស្អាតតែម្ដងហើយពណ៌ខ្មៅក៏ស្អាតដែរពណ៌ខៀវក៏ស្អាតដែរបាទអញ្ចឹងមាន5គ្រឿងបាទបានទៅលើពីណាគេចេះយប់នេះបងអើយលឿនតិចបងលឿនតិចបាទលឿនតិច inbox មួយសិនបាទលឿនបងលឿនមកលើកទី1បាទបានមួយហើយយោបាទ2បាទមកបងលឿនឡើងបាទកំឡោះកូនមួយបានមួយហើយអូខេបាទប្រុសបាន2អឺបាទកូនអ្នកស្រែ3បាទបងសម្បត្តិ4នៅសាថ្មីបាទបងឌីឡាយកអត់ឌីឡា4បាទបងនំសុកណាងបានមួយទៀត5អស់បាត់អស់ហើយអើយជីសិចអស់លីងបាទអស់ហើយណាអស់ហើយអត់មានអ្នកណាដាក់ទៀតទេអស់ហើយណាអស់ហើយ5គ្រឿងបាទបងប្រុសក៏បានដែរមិនបារម្ភឯងខ្ញុំជូនណាសម្រាប់ផេកមួយទៀតដាក់មកនៅក្នុង inbox ឲ្យត្រឹមត្រូវមកគឺឲ្យគ្រប់លក្ខខណ្ឌគឺឲ្យណានៅផេកម៉ាញេទិកកុំព្យូទ័រហើយម៉ាញេទិកទូស្មាតហ្វូននេះគឺ live ធម្មតាតែថាផេកធំអញ្ចឹងអរគុណច្រើនគឺ65ដុល្លារបាទអរគុណច្រើនបាទអរគុណច្រើនបាទទៅ Air 24ក៏មានដែរ G6 របស់កូរ៉េបាទ104អូខេបាទខ្ញុំ share 6នោះអូ share លើ6ទៀតបាទអរគុណចា៎នៅ9មានអាមេរិកបង330បាទបងច័ន្ទពិសិដ្ឋខលលក្ខខណ្ឌហើយអឺមានអូនមានបាទយ៉ាំតាក់តងមកអត់អីទេបាទ G6 ដាក់អញ្ចឹងខលលក្ខខណ្ឌឯងបងពិសិដ្ឋអត់បានទេណាបាទមានគេខលទៅបងហ្នឹងលេខបោកហើយបាទប្រយ័ត្នមែនតើអញ្ចឹងខ្ញុំទៅបន្តថ្ងៃនេះគឺខ្ញុំអឺបាទសូមដាក់លេខរៀងទីបាទ104ហើយមិញខ្ញុំដាក់105ជូនបាទ104គេយកអស់ហើយបង G6 60រៀលបាទអស់លីងបាទឥឡូវខ្ញុំដាក់105ជូនបាទ105ខ្ញុំមានតែ5គ្រឿងទេបាទអឺ iPhone 6 64G iPhone 6 64G នេះគឺសំណុំស៊ីនបាទបើស្ទើខ្លាំងគឺខ្ញុំដូរសបកប៉ុន្តែថ្ងៃនេះគឺភាគច្រើនគឺស៊ីនច្រើនអញ្ចឹងបើបងយកចង់បានស៊ីនក៏បានចង់បានថ្មីសបកថ្មីក៏បានដែរសំខាន់អេក្រង់បាទអេក្រង់គឺអត់មានអត់ទេហើយក៏អត់អេក្រង់យ៉ាជូតណាស់ហើយកាមេរ៉ាដើរថ្មធនីកាន់បាទហើយ 64G ទៀតហើយខ្ញុំលក់ថ្ងៃនេះសម្រាប់បងប្អូនបាទមានតែ5គ្រឿងទេបាទជូនថ្ងៃនេះអញ្ចឹងរុះរាន់ឡើងបន្តិចអឺបាទបងសGTR បងណាបងបញ្ចេញសកម្មភាពថាបងចង់បានខ្លាំងប្រយ័ត្នគេ inbox ឬក៏គេខលទៅបងអត់អីទេទៅថាបានបានឯអូនអត់អីខ្ញុំជួយរកជូន
បាន105បាន105 64G បាទ 64G លោកប្រមាណបាទ iPhone 6 64អូយ my god 105បាទលេខរៀង105មែនតម្លៃ105ឯងសុំទោសបាទលេខរៀង105 64អឺមានបង iPad មានណា iPad បាន108អូខេអូនចាំតិចណាចាំតិចមិនតាន់អាស្លន់ស្លោបាទទៅហើយបងមកទៅហើយគឺលក់ឲ្យតែបាទលក់ឲ្យតែ65ដុល្លារទេ65ដុល្លារសិច64បាទប្រូប្រូបាទបានទេអូនមកយកមួយអូខេបាទប្រូតាក៏បានដែរអូខេបាទបងត្រជាក់ក៏បានដែរបាទជីវិតកំសត់ក៏បានដែរអូខេបាទអញ្ចឹងទៅហើយបាទវុធីក៏បានដែរអូខេអរគុណបាទអញ្ចឹងមានតែ5គ្រឿងទេ5គ្រឿងនេះគឺអស់ហើយបាទអញ្ចឹងអស់ហើយ105នៅសល់មួយទៀតទុកឱកាសឲ្យនៅមួយទៀតបាទមួយទៀតបាទ X400 ដុល្លារអូនមក G Six Plus ក៏មានដែរបាទអូនលេងត្រូវការរបស់បងឲ្យអូនហើយអូនអូខេបាទ X64 អត់ scan អត់ scan 300ជាង330 350អូនបាទ iPhone 6តថាបានបានទេបងក៏កុំនេះបាទហេតុអីបងហេតុអីបាទបាទឆាតចូលមើលហើយណាបងអូខេអរគុណបាទជីវិតវិញបានអត់បានអូនបានអត់អីទេបានបាទអឺ Note 10 Plus បាទអាមេរិកបងអាមេរិកមានអាមេរិកទេបង6-10អូខេ iPad 5 Samsung ក៏មានដែរសៀង20គ្រប់អរគុណបងរត់បាទជីវិតក៏មាន iPhone 8ក៏មានដែរបាទអញ្ចឹងអស់ហើយប្រូប្រូបាទយកមួយថ្ងៃស្អែកអូខេបាទអញ្ចឹងទៅហើយកុំមូដានគ្រាន់តែស៊ីបានហើយបាទអញ្ចឹងខ្ញុំទៅបន្តគឺប្រភេទបាទថ្ងៃនេះខ្ញុំដាក់ឈ្គួតក៏ឈ្គួតដែរតែធ្វើម៉េចបាទបើកលៈសៈត្រូវអញ្ចឹងហើយហ្នឹងធ្វើម៉េចអើមេបាទលក់ថោកទៅធ្វើម៉េចមានលក់ថោកបាទអញ្ចឹងខ្ញុំមានប្រភេទម៉ូដែលនេះពីមុនខ្ញុំលក់45ឥឡូវខ្ញុំលក់តែ40ទេបាទ40ដុល្លារអាហ្នឹងគឺអីគេចេះបងប្អូនញោមមើលសិនបាទ X400 បាទ X415 ហើយមាន scan កញ្ចៅដៃបាទថ្ងៃនេះមានឱកាសល្អមែនទែនសម្រាប់បាទបញ្ចេញនៅអវ៉ាន់ដើម្បីឲ្យបងប្អូនយកទៅប្រើហើយមានគុណភាពជូនតានាជូនណា 100% ថាល្អបាទมันមានការបោកប្រាស់ឲ្យទេបងបាទធានាគុណភាពតែម្ដងខ្ញុំមាន3គ្រឿងឥឡូវខ្ញុំលក់តែ40ទេ106បាទបងប្អូនដាក់មកបាទ106 8ឲ្យយូរបាទអ្នកដែលសៀបានដល់ 1K បាទអ្នកសៀបានដល់ 1K ខ្ញុំនិយាយត្រង់អត់និយាយខុសទេខ្ញុំលក់ធូរថ្លៃមែនទែនបងបាទលក់ធូរមែនទែនហ្មងថ្ងៃនេះចិត្តខ្ញុំចង់បាន 1K ហ្មងបងបាទចង់បាន 1K បើបងណាបំពេញបំណងមាញ់បន្តិចឲ្យបាន 1K សៀយប់នេះខ្ញុំធានាជូនតម្លៃថោកជាងលើជាងទីផ្សារច្រើនបាទ40រៀលល្អមែនទែនល្អមែនទែនបងមកឥឡូវណាអញចូលមួយទៀតបាទ40រៀល3ឯងបាទ3ឯងលឿនបាទអរគុណបាទប្រូ TK ក៏បានដែរបាទបងបរីបាទក៏បានបងរៈក៏បានដែរប្រូប្រូបានហើយបាទលើកទី2បាទ814មយូរឯងអរគុណច្រើនបងបងបាទអរគុណច្រើនបងបងដែលបានជួយ share ដែលបានចែករំលែកទាំងអស់គ្នាបងអរគុណច្រើនបាទឆាទៅមើលឲ្យបង X390 400បាទ iPhone 6ក៏មានដែរបាទ105អត់បានទេបងណាបងជាបាទបងជានៅខាងក្រោយបងខុសលក្ខន្តិកៈខ្ញុំមិនឲ្យបងដាក់លេខទូរស័ព្ទនៅក្នុង comment ទេដាក់ចូលប្រអប់សារ page បងហើយ subscribe model ដែលបងឯងចង់បានដាក់ក្នុងនឹងមកដាក់លេខទូរស័ព្ទគេនឹងរៀបចំជូនបាទ
អូខេបងផ្លើសទី2 Non 8.xs Max បានបង A8 Plus មាន A8 Star បាទចាំវិសិទ្ធអត់បានទេណានិយាយឲ្យចាំវិសិទ្ធ inbox បានឲ្យបាទលើកទី2ឲ្យមើលលេខតាក់តងផងចាំវិសិទ្ធប្រយ័ត្នគេបាទប្រយ័ត្នគេឆ្លៀតឱកាសបាទទាបោកបាទក្រេត A បងក្រេត A អត់អីទេបាទកូនខ្មែរបានអូនបាទ X415 កូតាកាត់បងប្រុសបងជួយដាក់ចូលប្រអប់សារបាទដាក់ចូលប្រអប់សារពេកបាទកុំដាក់លេខទូរស័ព្ទអ្នកដែលដាក់លេខនៅក្នុង comment នេះគឺគ្រោះថ្នាក់មែនទែនបាទគឺជាវៀងជាមួយពួកជាតិឱកាសខលទៅឲ្យបងប្អូនវេលុយឲ្យហើយបងប្អូនតើអត់មើលលេខក្នុងเพจត្រាំត្រូវវាបោកហ្មងលើកទី2បាទអូខេអឺសវែនផ្លើមានបងបាទបងពៅក៏អត់បានដែរណាបងពៅបងពៅជួយដាក់លេខទូរស័ព្ទនៅក្នុងអ៊ីនបុកបាទអ៊ីនបុកដើម្បីទទួលបាននៅឯបានបើបងដាក់ចឹងអត់បានទេបងណាមកแชร์ដូចហើយអរគុណងាក់នាងងាក់ដែលแชร์គឺបានល្អបាទបានតែបាទបានតែកោកាត់មួយទេបាទសូសេតបាទបានហើយនឹងពិសាទបាទបានហើយនឹងបាទវុធីក៏បានដែរបាទអញ្ចឹង3អរគុណច្រើនបានទាំង3នាក់តែម្ដងបាទឥឡូវខ្ញុំទៅបន្តបាទនិយាយពីសូព្រីបអឺសំទោសបាទសូនេះសូធម្មតាបងសូបាទសូមានតែ4គ្រឿងទេហើយ4គ្រឿងនេះខ្ញុំលក់ជូនតម្លៃល្អមែនទែនបាទសូវ៉ាន់បងនេះអឺអេគេហៅម៉ូដែលវាបងដាក់ទៅ AM 8200 AM 8200បាទអញ្ចឹងអរគុណច្រើនបាទឃើញអូនឃើញបាទឃើញឲ្យបានមកខេមកបងខ្ញុំលេងមែនទែនហ្មងយប់នេះបងប្អូនបាទខ្ញុំសូមមកខេម្ដងណាមិនដែលបានមកខេទេឥឡូវសូមមកខេម្ដងបងបាទអញ្ចឹងអាសូនេះបងអាលក់ឲ្យប្រហែល28ដុល្លារ107អ្នកណាដាក់លេខចូលផេកបានបាទបានណាអូខេបាទបញ្ញាបន្តិចបានហើយបាទពូប៉ាបានមួយកូនខ្មែរក៏បានដែរបាទពីរនាក់ហើយពីរនាក់ហើយពីរនាក់ហើយលឿនឡើង28រៀលបាទកូនខ្មែរក៏បានដែរអូខេបាទខ្ញុំយក65អូខេអូនដឹងណាបាទ2ឲ្យលឿនឡើង2ហើយបាទអញ្ចឹង3អរគុណច្រើនបាទលាប់យូរទៀតហើយបងឲ្យខ្ជូមានបាទខ្ជូមានអឺ Note 8អឺ210 230បងបាទអញ្ចឹងខ្ញុំមានអឺបាទប្រភេទម៉ូដែលមួយទៀតគឺអឺម៉ូដែលនេះល្អមែនតើបងប្អូនអានេះគឺខ្ញុំមាន6គ្រឿងហើយសង្ឃឹមថាបងប្អូនជួយគ្រប់គ្រងបន្ថែមបាទ X ក៏មានដែរបាទ410បាទយកមួយដាក់លេខបាទយកមួយដុកទ័រ inbox ក្នុងពេកយកហ្នឹងគេ add friend send រូបឲ្យមើលឡើដុកទ័របាទលឿនឡើងអានេះ106ប្រភេទ JSX 2000 JSX 2018 JSX 18មានប៉ុន្មានតម្លៃប៉ុន្មានបាទ108 108 RAM 2 10 32ហើយ model នេះគឺថ្មកានហើយអាពណ៌ក្រូនេះគឺស្អាត grade A1 ពណ៌ក្រូស្អាត grade A2 ពណ៌ខ្មៅស្អាត grade A3 បាទ7 plus 210 203 32បាទស្អាត grade A4 បាទ X អត់ scan 300 350បងអា note បាទ256 note 10 plus RAM 210G 256 610 630បាទខ្មៅ3 gold 3អរគុណច្រើនiPad លេងហ្គេមមកបង iPad ណាលេងហ្គេមបាន Air 2 on Air 2បាទអឺ6 plus ដូរយក7 plus ជឿនមហា
បាទឥឡូវជេសិច18ចូលមកជេសិចនេះល្អមែនតើហ្មងអ្នកទិញយប់នេះឱកាសមែនតើឱកាសមិនងាយរកទេបងខ្ញុំធានាជូនជេសិច18នេះបើបងយកគឺអត់ខុសទេហើយកលន្តិស័កបង្ខំឲ្យខ្ញុំឡាយទេបងប្អូនអើយខ្ញុំមិនឡាយទេរាល់ថ្ងៃបាទមកអត់ឡាយងាប់បាត់ហើយអញ្ចឹងមានឡាយបាទអញ្ចឹងលូឲ្យបងប្អូនតែ70ដុល្លារ70ដុល្លារបាទ70ដុល្លារជេសិច2018មាន6គ្រឿងក្រេត A ទាំង6បាទ 10.5 អត់មានទេបង8ផ្លូវ3 3 3 10ជីសិចអស់ហើយដាក់លេខក្រោយគេបងឯងអេបានណាបងវិរៈជួយ comment inbox មកឲ្យ A សិចផ្លើមាន A សិចផ្លើតម្លៃល្អយប់នេះ A សិចផ្លើតម្លៃល្អបាទបាទជីសិចពិសិដ្ឋបានសុភ័ក្រអូខេបានiPhone បានអ្នកនៅព្រៃវែងក៏បានដែរលឿងទី1បានបាន8ឲ្យ14អស់អ្នកមើលបាទជីសិច Go 18inbox ចូល page អាណាបាទអាណាជួយ inbox ចូល page លីលី vivo 17មានទេអូន6 64ក៏អត់ដែរបាទលើកទី2ខ្ញុំសូម 1k បានអត់ជុំនេះបងប្អូនបើបាន 1k ខ្ញុំលក់ថោកជាងនឹងមែនតែនតមងខ្ញុំអត់និយាយលេងទេខ្ញុំលក់ធូរថ្លៃមែនតែនតមងសូម 1k ជុំនេះលើកទី2បងសេអាចកប់ដៃមើលបាទវាមិនដែរមកអត់បាន 1kលើកទី2អត់ខ្វះអាវ៉ានេះបងបាទលើកទី2បាទលើកទី2បាទ28បាន1អូខេបាទកម្ពុជាក៏បានដែរអូខេបាទបងគ្រប់ក៏បានដែរ105 108អត់មានអ្នកយកទេបាទម្នាក់ទេអញ្ចឹងបាទលើកទី2អូហូតើអីអញ្ចឹងបាទកុំឲ្យយូកាបងប្អូនចាំមកលើកទី3អត់មានទេបាទអស់ហើយអស់ហើយបាទអញ្ចឹងខ្ញុំទៅបន្តទៀតអឺថ្ងៃនេះខ្ញុំសូមដាក់ X បាទសូមដាក់ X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  បាទ X នេះវាបើយើងនិយាយទៅបាទអីវ៉ាន់ទូវាស្អាតតែកញ្ចក់វាតិចតិចហើយខ្ញុំមិនព្យាយាមយកទៅប៉ូលាទេកញ្ចក់ហើយខ្ញុំក៏អត់អត់លក់អេក្រង់អត់ឲ្យបងប្អូនដែរអញ្ចឹងបងប្អូនដែលយកទៅគឺស្កេនដាធម្មតាថ្មកាន់ទូស្អាតសបកស្អាតគ្រាន់តែថាកញ្ចក់វាកោតតិចតិចទេហើយអេក្រង់វាក៏អត់អត់ដែរបើអត់អស់តែ15ដុល្លារទេប៉ុន្តែនៅពេលដែលអត់បងប្អូនប្រើវាពិបាករឿង X អញ្ចឹងបានខ្ញុំអត់អត់ខ្ញុំសុខកិតលក់ជូនហើយតម្លៃដើមវា400ឯណោះបាទឥឡូវថ្ងៃនេះខ្ញុំមាន5គ្រឿងលក់ជូនហើយខ្ញុំធានាជូនបាទសបកនិងអេក្រង់មួយអែមត្មងបាទខ្ញុំធានាថាល្អតែម្ដងហើយបាទនេះ 64G ទេណា X បាទអញ្ចឹង X នេះ109វាគ្រាន់តែថាតួវាបងប្អូនមើលបាទតួវាគឺស្អាតទាំងហ្មងបាទតែវាតសាយសក់កញ្ចក់យើងនិយាយចេះបាទបាទវាស្នាមកញ្ចក់តិចតិចហើយខ្ញុំលក់ឲ្យតែថ្ងៃខ្ញុំលក់ខាតទេណា X នេះបាទយកចូលមកថ្លៃណាបងប៉ុន្តែខ្ញុំលក់តែ345ទេហើយអត់មានប៉ុន្មានគ្រឿងទេបាទមានតែ5គ្រឿងទេប៉ុន្តែតួគឺល្អតែម្ដងបាទតួនឹងខ្នងក្រោយហើយនឹងម៉ាស៊ីនខ្ញុំធានាជូនដល់មួយខែហើយ scanner មែនខូច scan នេះបង scanner ណា scanner ថ្មកាន់ម៉ាស៊ីនប្រើស្រួលហើយ free skin free ឲ្យបងឯងយកទៅបិទពីលើទៅប្រើទៅអត់អីទេ345ហើយមានតែ5ទេបាទមានតែ5ទេអូខេបាទសម្រាប់ផ្លូវ128 255 26បង
បាទលើកទី1បាទអិចជួយแชร์មកបងបើជួយแชร์អិចចោះទៀតនេះចោះ20អីទៀតអូឲ្យតែបាន20ខ្ញុំលក់ធូរថ្លៃមកយប់នេះបាទបើអត់បានឥឡូវវាបានដល់800ជាងអីយោចិត្តអីវើយចិត្តអីចិត្តអីបាទកូកូជួយแชร์ណូត9មានអាមេរិកបង330ដុល្លារបាទស្អាតក្រេត A បាទលើកទី2បងចូលបានមើលទៀតអត់បងចូលមើលហើយបាទ X ស៊ីម1បងណាបាទ X បងអើយ X នេះទួស្អាតណាស់ក្រេត A ទាំងកញ្ចក់ទាំងខ្នោទាំងកញ្ចក់ក្រោយនិងទួកញ្ចក់វាខាងមុខសរសៃតក់តិចតិចតែសម្បកអេក្រង់ម៉ាស៊ីនស៊ីនទាំងអស់បាទ J 7016អាណាបានអូខេបាទធ្វើត្រូវលក្ខខណ្ឌអីអរគុណច្រើនអាណាបាទចាំមើលលេខក្នុងផេកខោទៅណាប្រយ័ត្នគេបោកលឿនលើកទី2អីយ៉ូ9ហើយចៃមកទុកឲ្យបងបងអូខេបានអូនបានទុកឲ្យអូនអត់អីទេបាទលើកទី2បាទអិចបាទខ្ញុំយក300អត់បានទេទៅពាក់បានទៅពាក់តិចតួចបានបាទលើកទី2ហើយអើយអាកាសល្អមែនទេអត់មានណាយកបាទលើកទី2ហើយបាទលើកទី2បងឲ្យលឿនឡើងបាទឡើង800ជាងអីចុះបាទលឿនបាទឡើងដល់មកហេខ្ញុំចុះ20ដុល្លារជូនខ្ញុំចុះ20ដុល្លារជូនភ្លាមបាទឡើងមកខេមកខ្ញុំចុះ20ដុល្លារជូនឲ្យអិចនឹងភ្លាមបងខ្ញុំអត់និយាយមិនខ្មិចគឺយ៉ាងហើយស្កេនដើមមុខឯទាំងអស់អឺបើគេអាក្រក់គេយកទៅអុតតថាច់ក៏គេលក់បានដែរប៉ុន្តែខ្ញុំអត់ធ្វើអញ្ចឹងខ្ញុំសុខចិត្តលក់អញ្ចឹងហ្មងបាទមិនខ្មិចគឺអញ្ចឹងព្រោះយើងយកទៅវាពិបាកអ្នកប្រើវិញទេបាទលើកទី3បាទលើកទី3បានតែម្នាក់គេបាទ2អ្នកបាន2អ្នកបាទបាន2នាក់អរគុណច្រើនបាន2នាក់បាទនៅ9បានយកមកទេបងអធិស្ឋានបាទអូអិចនេះធូថ្លៃមែនតើធូថ្លៃសឹងណាបងប្អូនមិនគួរឲ្យជឿហើយថ្ងៃនេះលក់បាទអិចអេអត់មានទេបាទអធិស្ឋានបាទ109ទៅហើយអឺម្លងផុតហើយបានតែ2ទេបើអាកាសបានមួយទៀតអាឡែនយកអត់អាឡែនយកដាក់លេខអាឡែនបើយកដាក់លេខណាអិចបាទអាយបាទបងធីមជួយយកអត់បាទ920ចុយម៉ាអញអើយដល់លក់ម៉ែគេទេអើយកុំតន់អាឲ្យលឿនឡើងខ្ញុំចង់បាន 1K វើយវាមិនបាទបើបាន 1K លក់ Seven Plus 128 G ថោកមកខ្ញុំហ្នឹងអើបាទ Seven Plus 128 G មកថ្ងៃនេះលក់ប្រមាណ128 G Seven Plus បងតម្លៃពេញ260 128 G ថ្ងៃនេះបាន 1K ឥឡូវចិត្ត 1K ខ្ញុំដាក់តម្លៃហ្មង 7+ 128 G មាន6គ្រឿងមាន6អឺមាន5គ្រឿងជូនចេប្លែកទាំងអស់ហើយក្រេត A តែម្ដងបាននៅស្អាតបាននៅស្អាតទាំងតួទាំងខ្នងបើអាចបន្តិចបន្តួចទទួលយកបានប៉ុន្តែសំណុំសៀនប៉ុន្តែខ្ញុំធានា 128 G ណាខ្ញុំធានាថា 128 G iPhone 7+អ្នកដែល inbox បានមុនគេគឺបានមុនគេអ្នកដែលអត់បានគឺកុំអត់និយាយទេបាទបងនៅពោធិ៍សាត់បានអរគុណអាណាក៏បានអាឡែនក៏បានដែរបាទអរគុណវិបាទបងវិចិត្រក៏បានដែរបាទវិសាយកអត់វិសាមកឥឡូវខ្ញុំលក់ឲ្យ 128G ហ្មងបាទខ្ញុំសូមបន្តិចណាខ្ញុំសូមឲ្យលឿន 1K មែនបាទអូខេទៅហើយកូនប្រុសម៉ាត់ណាម៉ាត់នឹងនិយាយអត់កុហកធ្វើឲ្យបាន128G បាទបាទ 1K មែនបងប្អូនអើយបងប្អូនពិតជា fan មាញ់តិចមែនបងប្អូនពិតជាគ្រប់គ្រងល្អមែនថ្ងៃនេះចេប្លែក 128 230តម្លៃស្មើនឹង32
128ស្មើ32អញ្ចឹងថ្ងៃនេះអត់ឡាយ32ឡាយ128មក128ចេះប្លែក230ឲ្យលឿនឡើងស្វែងផ្លូវយកមួយបងយ៉ាងឲ្យលឿនណាអូបានលើវិសាមួយហើយបាទវិសាបាត់ដងអរគុណច្រើនបើពុទ្ធិស័កបាទប្រោពុទ្ធិស័កយកអត់បាទបានបងសាមួយឯងបាទលឿនឡើងបាទលឿនមកខេមែនបាទមកខេមែនបាទជុំអ្នកលក់អឺអីគេថៅកប់ជុំមកជេរឯងចឹងបាទលើកទី2ថៅកប់ម៉ែអូនលើកទី2លក់ថៅពេកអេនោន9អូខេអរគុណច្រើន128ឈីអឺបាទបងកម្ពុជា EC មកជួយលឿនតិចបាទបានបាទក្រុមមួយទៀតហើយអូខេបាទនៅខេត្តឌីអឺបាទ DN ដុកទ័រអូខេបាទបានអូនបានអូខេបាទអូខេអូខេ M9 Plus ក៏បានដែរ M9 Plus $260បាទ64G អត់បានទេណាអីគេអាវិតអត់បានទេអូនបាទដាក់លេខ inbox អូនណាអាវិដាក់លេខ inbox យ៉ាត់គេបោកអូនបាទបានបាទកូនហ្វុងអីបាទបាទ3 4ឯអូបាទអូខេបាទអស់ហើយជេប្លែកស្អាតមែនតើបងមកស្អាតមែនតើបាទ3ហើយ4 5បាទអស់ហើយបាទអញ្ចឹងអរគុណច្រើនមែនតើសម្រាប់បងគាំទ្រជូនពរបងសុខភាពល្អសំណាងល្អដល់ទូទាំងកាក់កប់បាទនឹងបងខាងនេះក៏អរគុណច្រើនដែរជួយជីវជូនពរបងសំណាងល្អបាទក្នុងឱកាសបាទប្រម៉ូសិននេះអូខេបាទ5គ្រឿងចប់ប្រម៉ូសិនហើយបាទឥឡូវចូលប្រម៉ូសិនបន្តបាទអញ្ចឹងប្រម៉ូសិនបន្តគឺម៉ូដែលអីគេបងបាទម៉ូដែលអីចេះខ្ញុំទៅហើយបាទម៉ូដែលគឺបាទប្រភេទ RG ទៀតហើយ RG អីគេបងបាទ RG នេះមុនខ្ញុំលក់37 38ឥឡូវថ្ងៃនេះស្កេនកាយដៃបងប្រភេទRG បាទប្រភេទអានេះ scan ដៃបងណា scan ដៃបាទ111លក់ឲ្យតែ32ឯងបាទ32 111 RG ទូស្អាតបាទបងបាទបងបានអត់បានទេបង inbox ចូលផេកនៅពេលដែលបងដាក់លេខទូរស័ព្ទអញ្ចឹងបងចង់បានខ្លាំងអាជន់ជាឱកាសវាខលទៅបងបោកបងទេរឿងខ្ញុំអត់អីទេតែខ្លាចតែបងដាក់ទៅគេបោកឯងអញ្ចឹងចូលប្រអប់សាដាក់លេខទូរស័ព្ទបងហើយមុននឹងបងមើលលេខទូរស័ព្ទតអ្នកធនងមានលេខនឹងទេទៅអត់បើលេខដែលក្រុមហ៊ុនខ្ញុំទេទៅចាំបងលើកបើមិនមែនលេខខ្ញុំទេមិនលើកទេបាទជេរម៉ែវាទៅបាទ111លក់ឲ្យតែ32ដុល្លារទេបាទពេលខ្លះក្តៅបងអើយថ្ងៃនឹងគេឲ្យទៅមើលកាមេរ៉ាខ្ញុំអត់បានទៅទៀតខ្ញុំរវល់ខ្ញុំដែរខ្ញុំរវល់វីវក់រឿងនឹងចប់ហ្មងបាទមកខេហើយអរគុណច្រើនបាទអរគុណច្រើនបងបងមែនទែន Nova 3ថ្ងៃនេះក៏មានតម្លៃល្អដែរបាទ32ដុល្លារបាទ X300 អត់លក់ទេអូនបាទសួរអត់ឆ្លើយសួរមិនកើតពងអាឡាយបងអាពងអាឡាយអូខេបានមួយទីនបាទបូរីបានមួយម៉ងឈឿបានមួយបាទព្រួតអ្នកម្ដាយក៏បានដែរអូខេលើកទី3អស់ហើយបាទអស់ហើយបាទ A10 Plus ក៏បានដែរបាទអញ្ចឹងទៅបន្តបាទទៅលេខបន្តបងណាបាទទៅលេខបន្តគឺខ្ញុំមានម៉ូដែលអញ្ចេះខ្ញុំហើយយកមកដាក់បាទខ្ញុំហើយយកមកដាក់ឲ្យនៅលោកមួយគ្នាតែម្ដងបាទនៅមួយគ្នាទៅយើងស្រួលដាក់តម្លៃបាទនេះអូដល់កបាទឥឡូវខ្ញុំមាន5គ្រឿងបាទខ្ញុំមាន5គ្រឿង
បាទប្រភេទទូចទូចនេះបាទពីរគ្រឿងបាទដែលមានតម្លៃមុន33អាទូចនេះក៏30ជាងដែរអានេះក៏30ជាងអានេះក៏30ជាងដែរតែថ្ងៃនេះខ្ញុំលក់5គ្រឿងនេះមកដើមមកគ្រឿងតែ30ទេណាយកមួយណាក៏បានដែរបាទ30ដុល្លារប្រភេទនេះអញ្ចឹងនៅលេខរៀងទី112បងប្អូនអាចដាក់112បានបងណាបានមុនគឺឲ្យមុន30ដុល្លារទេហើយតម្លៃមុនតែ33 35 38អានេះដូចខ្សែជាងហើយលក់តែ30ទេថ្ងៃនេះបាទឥឡូវទៅហើយបងលេខ112តែ5គ្រឿងទេ30ដុល្លារមកគ្រឿង30មែនមួយ30ទេនោះ8ក៏មានជីសិចនៅសិចក៏នៅដែរដាក់លេខ inbox អូនដាក់លេខ box V50 ក៏មានដែរបាទលេខរៀងទី112 30រៀលបាទអឺជីមានតែ5គ្រឿងទេបាទអឺជីចម្រោះអឺជីចម្រោះអឺជីចម្រោះបាទអឺជីចម្រោះ30ដុល្លារអូខេបាទ30ដុល្លារទេបងណាបាទ30ដុល្លារជួយប្រញាប់បន្តិចបាទ35នេះក៏លក់30ដែរបាទមក6ហើយហើយនឹងអាប្រភេទនេះក៏30រៀលដែរបាទជាមួយ RG នេះសស្អាត30រៀល8គ្រឿង2 4 6 8មកដើម30រៀលយកមួយណាក៏បានដែរអូខេបាទអរគុណច្រើនអញ្ចឹងទៅទៀតកុំឲ្យបងប្អូនចាំយូរ112មិញបាទ112លើទៅ113បាទ113នេះគឺប្រភេទគេហៅថាA7 2015អេ7/15វិញនិយាយត្រង់ទៅបងអត់កុហកបងទេវាប៉ះតួតិចតិចតែបងប្អូនអាចទទួលយកបានបាទវាកញ្ចក់គឺសំខាន់បំផុតមកកញ្ចក់គឺនៅស្អាតអត់មានកោទេបាទកញ្ចក់នេះក៏នៅស្អាតអត់មានកោដែរបាទកញ្ចក់នៅស្អាតបាទកញ្ចក់នៅស្អាតកញ្ចក់នៅស្អាតកញ្ចក់នៅស្អាតបាទកញ្ចក់នៅស្អាតទាំងអស់បាទតួតិចតិចខ្ញុំលក់ជូនតែ50រៀលទេ A7 2015បាទតម្លៃមុនគឺ58ថ្ងៃនេះលក់តែ50ដុល្លារទេបងណាយកគឺ113មិនដាក់លេខរៀងទី113ជូនហើយខ្ញុំលក់តែ50ជូនទេណាបាទយប់នេះអូដល់កបាទបាទ50រៀលទេបងមក50រៀលបាទ100បាទ13 113 50រៀលអូខេបង840ទៅយូរដែរទេបាទបាទអរគុណបងបងមែនតើមកជួយគ្រប់គ្រងបាទខ្ញុំពិតជាបាទមានសំណាងណាស់ហើយបានបងប្អូនធ្វើជាអតិថិជនហើយក៏សង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងបន្ថែមបាទគឺ LINE នេះ LINE ទុកឲ្យបងប្អូននៅហេតុគាត់ប្រើទេបាទมันមានចង់កាច់កងឬក៏ចង់អីទេគឺចែកបងបងនៅហេតុប្រើបាទបើមិនចឹងទេគាត់បានអីប្រើបាទមក50រៀលទេហើយក៏ជាផលិតផលថាខ្ញុំត្រូវការលក់បច្ចេកញហើយឬក៏ឡៃឡងដែរយើងអាចនិយាយអញ្ចឹងអញ្ចឹង50រៀលមិនប៉ះបងប្អូនអ្នកលក់ដូចគ្នាទេអញ្ចឹងតម្លៃ A7 2015នេះ50រៀលខ្ញុំធានាជូនបងប្អូនថាល្អអេក្រង់ល្អម៉ាស៊ីនល្អណាតួតិចតិចតែធានាថាបងយកទៅប្រើមួយសែតែម្ដង50ដុល្លារបាទថែមជូនឆ្នាំងសាមួយភ្លាមថែមជូនឆ្នាំងសាឲ្យមួយទៀតបាទ50រៀលនេះ50រៀលនេះចុយម៉ាអត់ដល់50មិន58ឥឡូវ50ហើយបងបាទបងប្អូនមើលបាទបាទស្អាតស្អាតមែនទែនពណ៌ខ្មៅខ្ញុំធានាយកទៅជែកភ្នែកជែកចិត្តហ្មងបាទ113ល្អមែនទែនបាទអរគុណច្រើនអរគុណច្រើនបាទអញ្ចឹងទៅលេខបន្តទៀតបងលេខបន្តខ្ញុំចូល check នេះសិនបាទអញ្ចឹងលេខបន្តដែលបងប្អូនត្រូវការគឺមានហើយក៏ជាតម្លៃល្អជូនដែរ
អឺគឺអីទៅណាបងប្អូនយើងហើយនឹកតិចសិនបាទមិនដឹងតែដាក់អីទេអូដាក់នេះជូនបាទជួយបាញ់លុយហ្មងបាទនេះគឺប្រភេទអឺគេហៅថាបាទ J file ឬក៏ J បាទ J file J3 បាទមាន6គ្រឿងឯណោះបាទមាន6គ្រឿងហើយបងអានេះ grade A ទាំងអស់បាទឥឡូវចូលវល់ grade A វិញហ៎បាទថ្ងៃនេះខ្ញុំលក់ថ្ងៃមុនលក់48ហើយថ្ងៃនេះលក់តែ40រៀលទេថែមឆ្នាំងសាក់ជូនមួយទៀតបាទ40រៀលថែមឆ្នាំងសាក់ជូនមួយ40ដុល្លារបាទ40ដុល្លារអញ្ចឹង J5 និង J3 2017នេះ J5 2015និង J3 16នេះ40រៀលទេ40រៀលបាទ40រៀលឲ្យខ្ញុំដាក់7 Plus មួយទៀតហើយនឹងអឺបាទឲ្យនឹង iPhone X បាទ iPhone X ក៏មានឲ្យ8 Plus ក៏មានដែរបាទបងណាឲ្យ Note 4តែ40រៀលទេបាទ Note 4ចុយមក Note 4 40បាទ Note 4បងអើយបាទ Note 4 40រៀលទេបងណាបាទនេះគឺ Note 4នៅសល់តមានខ្នង Note 4នេះ40រៀលបាទ40ដុល្លារ40ដុល្លារ40រៀលអត់តន់ទិញថ្មដាក់ទេចាំស្អែកអត់ថ្មធម្មត្រូវចាំលក់បាទ114បងមកយក40ដុល្លារបាទ40ដុល្លារល្អមែនទែនបាទទូរស័ព្ទគាត់គឺល្អប្រើបាទអ៊ីនធឺណិតអូខេបាទទើសតัวអីលើសលុបអីបាទខ្ញុំម្ចាស់ហាងតែមកខ្ញុំជួយរកដំណោះស្រាយជូនបាទខ្ញុំមិនគិតវេះពីបញ្ហាទេបាទបងប្អូនចង់ជៀវខ្ញុំធានាជូនគុណភាពបាទបើគុណភាពអន់បងប្រាប់ខ្ញុំដូរជូនបាទប្រាមិនកើខ្ញុំដូរជូនមានបញ្ហាខ្ញុំទទួលខុសត្រូវបាទលើកទី2បាទ Note 10 Plus មានបងមកបងដេកហើយអូខេអរគុណចានស្អែកវេលុយមកបាទ Note 10ក៏បានដែរបាទជីសិចមានបង6610បាទ40រៀល114អឺ GJ GC 2016ហើយនឹងអានេះ40រៀលបាទលើកទី2បាទលើកទី2អូខេសេហាយកអត់បាទសេហាប្រពន្ធល្អរបស់បងយកអត់អូនបាទអូខេកាសេអូហ្វីសរក៏បានដែរបាទលើកទី3បាទ40ដុល្លារមិនថ្លៃទេម៉ូដែលនេះខ្ញុំធានាជូននឹង J3 J5 16ហើយស្អាតទៀតបាទហើយតម្លៃនេះគឺមិនថ្លៃទេបាទមិនថ្លៃទេឥឡូវទៅលេខបន្តអឺបាទគឺប្រភេទ115បាទ115បញ្ជាក់ជូនបងបន្តិចបាទ115នេះគឺតម្លៃល្អមែនទែនបាទ115ផ្ដល់ជូននៅគុណភាពនិងសេវាកម្មជាទីទុកចិត្តបាទសំទុះ A7 A7 មិនតិចផ្ដល់ជូននៅតម្លៃល្អហើយក៏ជាផលិតផលបាទរបស់កូរ៉េដែរ C1 ប្រភេទសាក់ថ្មថៃ C អញ្ចឹងខ្ញុំលក់ឲ្យតែបាទ80រៀលសសេរចង់ខោទៀតបាទ80រៀលឯងបងបាទបងប្អូនមើលតម្លៃមុនខ្ញុំឡាយលក់95បាទ95រៀលឥឡូវ A717 ខ្ញុំលក់តែ80ទេ80រៀលបងបាទមានតែ4គ្រឿងទេយកនេះ A717 នេះអ្នកដែលយកគឺមិនខកបំណងទេបាទចិត្តត្រជាក់អរគុណចានបងសីហា112បានឲ្យបងអត់អីទេណាបាទអឺតម្លៃតា112ហ្មងនេះ30រៀលហ្នឹងបាទលើកទី2បាទ X អឺបាទមាន3.8 400បងហើយ3.5ក៏មាន3.4ក៏មានដែរ
ដូសេរីក៏បានដែរបាទ x មានណាពី350 380 400បាទអញ្ចឹងលើកទី2ហើយទៅហើយបងប្រុសបងស្រីទាំងអស់គ្នាគួរឲ្យស្ដាយមែនតើ80រៀលមួយនេះបាទជាងប្រេកបាទយកអត់បងជាងប្រេកបាទធីអូហ្វីសយកអត់បាទលើកទី2ហើយធីអូហ្វីសលើឡើងបាទខ្ញុំយកមាសអូខេអូនរក្សាបាន1បាទជាងអូហ្វីសបាន2បាទអូហ្វីសបាន3បាទលើកទី3សតែម្ដងទេសតែម្ដងទេបងលើកសតែម្ដងទេហើយលើឡើងបាទម៉ាក់អូនរូសាបានហើយបងអត់អីទេបាទនៅសល់ម្ដងទៀតយកមាសនៅសល់ខ្មៅម្ដងបាទ9បាទសំទុះ80រៀលអត់បានដាក់តម្លៃចឹងបងប្អូនមិនយកបាទ80រៀល80រៀលបាទ80រៀលអូខេបាទអញ្ចឹងទៅហើយបង80រៀលមកបន្ទាប់ពីនឹងមកគឺបាទគឺប្រហែលគឺ116បាទ116ខ្ញុំសូមដាក់តម្លៃជូនបាទ116មុនគឺតម្លៃ85 85រៀលគឺ J7 បាទ8សំទោ75រៀល J7 2000បាទ17បាទគឺតម្លៃ80ដុល្លារ75រៀលហើយថ្ងៃនេះខ្ញុំលក់ជូនតែបាទខ្ញុំលក់ជូនតែ65ទេ J7 2017 65រៀល3គ្រឿងបាទ116មកបង65លឿនឡើងបាទអ្នកមើលយប់នេះគឺអត់ខុសទេបាទអត់ខុសទេគឺត្រូវត្មងបាទតម្លៃល្អមែនតែនបងអើយ65ទិញអត់បានទេតែខ្ញុំយកមកលក់ក៏លក់បានដែរតែខ្ញុំត្រូវការឃ្លៀស្តុកឲ្យធ្វើម៉េចបងត្រូវតែលក់បាទ 10.5 ក៏មានដែរបាទ3អាហារមាន X បងណាបាទ8 Traveler ក៏មានបាទនេះរាល់ការ Live ទេអញ្ចឹងបងមានលេខទូរស័ព្ទ Inbox ចូល Page អ្នកដែលបាទអត់បាន Inbox ចូល Page តម្លៃគឺអត់ត្រូវគ្នាទេបងណាបាទមានតែ3ទេបាទជីវ័នយកអត់ប្រូដាបាទនៅភ្នំពេញអូខេដាក់លេខទីតាំងត្រឹមត្រូវអូនអរគុណបាទយក Note 4ជីវ័នបាទបងជីវ័នខ្ញុំជួយរៀបចំជូនស្អែកបានចាំប្រាប់បងបាទលើកទី2បាទលើកទី2បងបាទលើកទី2បញ្ញាបន្តិចជីសិចបងមានបាទតម្លៃ60រៀល65បាទ Samsung A8 មុននឹងទិញកន្លែងបងម៉ាញ់បន្តិចល្អប្រើអរគុណបងបងដែលទិញពីមុនមកបើឃើញតម្លៃថ្ងៃនេះខុសប្លែកសូមខន្តីអភ័យទោសដែលថាខ្ញុំបាននិយាយមួយបងប្អូនថាឲ្យតែបាន 1K ខ្ញុំដាក់តម្លៃល្អឥឡូវល្អមែនអត់កុហកបងប្អូនទេបាទឥឡូវ65បាទលើកទី3 65កុសលបាទរតនាអូខេស៊ី1ទេបងបាទអញ្ចឹងបានតែម្នាក់ទេលើកទី3ហើយបាទលើកទី3អាយយអត់មានអ្នកយកមែនអើយស្ដាយមែនតែនមកបាទស្ដាយស្ដាយមែនមែនតែនស្ដាយខាងមុខទៀតណាបាទឥឡូវទៅបន្តប្រភេទ RG បន្តបាទ RG នេះគឺ117លេខរៀងបាទលក់ជូន35 35ដុល្លារ RG scan កញ្ចែងដៃ35បាទបើមិនជឿសាក់បាទបើមិនជឿសាក់មើលថា scan មែនអត់35ណា35បាទ35 G6 60ដាក់លេខដាក់អីត្រឹមត្រូវមកបងបាទអត់តបអញ្ចឹងអត់មានអ្នកតបទេអូនគេពងអាឡាយគ្រាន់តែគេចូលមើលកាត់លេខអនឯងព្រលឹមឡើងគេតតអនឯងយកណាបាទលើកទី3បាទលេខរៀងទី117បាទ117 35ដុល្លារ410បាទ X410 បាទអូសាហាវមែនតើណែម្ដងបាទបាទអូស្អាតកញ្ចប់អូខេចាំនិយាយគ្នាក្រោយអារឿងកញ្ចប់មិនកញ្ចប់
បាទយើងដឹងតែដាក់លេខមកគេតាក់តងស្អែកអូនបាទលើកទី3បាទបងប្រុសបងស្រីលឿនឡើង35ដុល្លារបាទបងវិទូយកអត់បាទបងលើបនៅ 9M9 ស៊ីម2អូខេចាំមើលឆែកឲ្យបាទលើកទី1 35ដុល្លារ X410 លើកទី2បាទល្អណាស់បងស្រួលប្រើ7 plus black 2ណាស់អរគុណចាស់បាទលើកទី3បាទស្ដាយរួចទិញដួចហើយស្ដាយបាទលើកទី3គាត់ជាប្រម៉ូសិនទេបងសុកណាស់ហើយក៏មិនប្រកាសថាដាក់បានដែរគ្រាន់តែដាក់ពុបអស់បាត់ហើយហើយ7 plus ហ្នឹងវាប៉ះចំអា 1k អូគេឡាគេ view ដល់ 1k អូអញ្ចឹងលក់ថោកខាតទេបាទមិនចំណាញ់ទេទិញមក245បាទលក់ឲ្យតែបាទ200ម៉ាន230រៀលលក់ទៅស្អាតបាទបានស្អាតខ្លាចអីបាទលើកទី3បាទលើកទី3អូខេប្រូដាអូខេអរគុណច្រើនបាទបងផាន់ក៏បានដែរបងជីវ័នបានដែរអូខេបងប្រេក11735អូខេលើកទី3ជីសិចក៏បានដែរកូនអ្នកស្នែអូខេអរគុណច្រើនលើកទី3 35អរគុណបងបាទកូនអ្នកស្នែបើយើងជាអ្នកស្នែត្រូវស្រឡាញ់អ្នកស្នែដូចគ្នាប្រានពុំងាកុំឲ្យគេប្រឡែងបាទអញ្ចឹងទៅហើយបង118 118ក្រេនមិចអូយចៃម៉ាក្រេនមិចអញអើយដឹងមិនយាទៅហើយបាទក្រេនមិចមានតែ5គ្រឿងទេបងប្រុសបងស្រីហើយថ្មីក្រេន A តែម្ដងហើយក្រេនមិចនេះខ្ញុំដាក់តម្លៃជូនឲ្យល្អហើយបើបងយកទៅប្រើបើខុសក្រែនមិចនេះតម្លៃល្អមែនតែនតែម្ដងបាទក្រែនមិចលក់ឲ្យតែ37ដុល្លារទេ37 37 37បង37អូចុយម៉ាបាទបងនៅកបោបានទេបាទបងនៅបាទសំណាងលក់ទូរស័ព្ទដៃទំនើបបាទដាក់ inbox ចូលបង inbox ចូលធំត្រូវបានឲ្យបង118បាទក្រែនមិច37អូបងអើយ37នេះស្អាតមែនតែនហើយក៏ជាផលិតផលដែរជា brand Samsung ដែរហើយបងអត់ទិញណាអេក្រង់ប៉ុណ្ណានៃលេង37អត់មានទេបាទអត់មានទេបាទបាទយកឲ្យជីមួយក៏អត់ដែរបាទលើកទី2បងប្រុសដែលដាក់លេខក្នុងវីដេអូ line នេះខ្ញុំមិនឲ្យទេជួយ inbox ចូលផេកឲ្យត្រឹមត្រូវដាក់ model ខ្លួនឯងត្រឹមត្រូវហើយពេលស្អែកគេខលទៅបងមើលលេខទូរស័ព្ទផងប្រយ័ត្នមិនមែនជាលេខហាងម៉ាញេទិកពេលគេខលទៅសូមចុចបិទទូរស័ព្ទសិនខ្ញុំពិនិត្យមើលលេខទូរស័ព្ទសិនអូនចាំបងហៅទៅវិញនិយាយចឹងហ្មងបាទបាទបើឃើញលេខហាងម៉ាញេទិកហើយតាក់តងមកហើយបើអ្នកណាចង់បានមុនខលមកមុនមកក៏បានដែរខមកគេឆែកមើលលេខគេបកយកដកបកយកឲ្យបកយកបិទរៀបចំបកយកបិទរៀបចំឲ្យបាទលើកទី2អាយយមុខខំលើកទី2 Grand Mix អូខេបាទបានបងបានអត់អីទេបាទ 128G ក៏មានបាទលើកទី3បាទលើកទី3បានតែម្នាក់ទេបងឲ្យលឿនតិចបាទប្រូដាបាទយកអីលឿនឡើងបាទលើកទី2ឲ្យបងបាទសិចអេក៏បានដែរបង113នៅតែខ្មៅយកមួយបាទ inbox ផេកត្រឹមត្រូវបងលក់បាក់សៃបាទកូនបង្កាត់ល្អល្អបាទជួយតិចបង35យកទាំង5អត់បានទេបងកុំថា35 37ខ្ញុំលក់ជូនបងតែមួយទេ
បាទលក់តែមួយទេបងខ្ញុំទុកចែកអ្នកខេតប្រាទេបងណាបាទមិនមែនឡាយលក់ឆ្នាំស្រែនេះនេះឡាយលក់ចែកបងប្អូនប្រាទេអ្នកនៅខេតគ្នាអត់បងអើយនឹងរកអ្នកណាទេបាទចាំជាស្ស្រាយបងប្រុសផងកុំអន់ចិត្តជាមួយប្អូនបាទទៅលេខបន្តបាទអញ្ចឹង119បាទ119នេះក៏35ដែរអាចយក119មក35បាទ119 35បាទ35អឺ Nova 3E ណាបាទបាទអូខេ119 35ដុល្លារបាទ35បាទ35អញ្ចឹងខ្ញុំសូមដាក់8 plus 1បាទ iPhone 8 plus នេះអឺបាទបងអើយបាទអីវ៉ាន់នេះស្អាតបងបាទស្អាតបាទតែពេលស្អាតចឹងខ្ញុំបាទវ៉ាន់នេះស្អាតបង8 plus បាទស្អាតតែម្ដងហើយមានតែ5គ្រឿងនេះទេអឺបងបងជួយបាទជួយ share ផងហើយមានសមានខ្មៅមាន goldហើយតម្លៃខ្ញុំដាក់ជូនតែ310ដុល្លារទេបាទ310គឺទទួលយកបាន 100% បាទតួគឺ95ទៅ 99% បាទគឺអាចទទួលយកបានសម្រាប់អ្នកប្រើប្រាស់ចំពោះអេក្រង់គឺបើយើងនិយាយរួមបងបាត់ screen ទៅគឺមើលឃើញទេបាទមិនមែនជាអេក្រង់អ៊ុតទេបាទគឺអេក្រង់ screen បាទអញ្ចឹងលក់ឲ្យតែ310ទេ iPhone 8 Plus 64ហើយមានតែ5ទេបងណាដាក់លេខឲ្យតាន់មកលេខរៀងទី120បាទ120អីគេបាទ120បងមក120លឿនឡើងបាទជាងប្រៃឯងមកយូរនោះយកអត់បាទសំណាងលក់ទូរស័ព្ទដៃទំនើបអូខេលឿនឡើងដាក់អញ្ចឹងចឹងមកមិនបានបងប្រុសបាទមិនមែនចង់កាច់កង់បងឌឺអីទេអត់ទេបងអើយមកឲ្យ1064ជីចែកគេប្រើមកគ្រឿងទេបងនិយាយទៅមករស់បងប្អូនយើងនៅខែទេហើយខ្ញុំអត់ចង់ឡាយទេណាបាទ119 35អូខេនៅភ្នំពេញអឺបងបាទបងនេះបងដាក់លេខទូរស័ព្ទនឹងគ្រូស្នាក់បងខ្មែរបាទនៅពីក្រោយយកលេខ35ដុល្លារនេះ119សំណពោបង inbox ចូលពេកឲ្យបានត្រឹមត្រូវហើយដាក់រូបភាពដាក់ឲ្យបានត្រឹមត្រូវណាដើម្បីឲ្យងាយណាណាគេបងដាក់35មិញ drop line ត្រឡប់ line មិញទី963បញ្ញា line គាត់963អ្នកណា line គាត់បញ្ញាវាដាក់ line អូខេគាត់ដាក់ line លឿនគាត់ទេបាទបងគាត់ដាក់ line លឿនគាត់ទេបាទអរគុណច្រើនបងជួយ inbox page ត្រឹមត្រូវបាទ J7 2017យកបាទសុផាបងជួយដាក់ inbox ត្រឹមត្រូវបងណាបាទ8 plus បាទមើលដល់បានអត់មើលដល់ហាងបានដាក់លេខមួយមកបងបងអត់មានដាក់លេខបងបាញ់មកមើលទេអត់មានទៅវ៉ាន់ទេបងទុកឲ្យគេទេបងមកទុកឲ្យគេត្រឹមត្រូវដាក់លេខមួយមកបងសីហាបងអីហ្នឹងបាទដាក់មកបាទនេះគឺ310បាទមកទឹកស្រុកគេអូយបងឲ្យមានស្រុកខ្មែរមកណារត់ដល់របស់លក់មិនទាន់បាទលើកទី2បាទស្រីម៉ៅយកអត់ត្រូវម៉ៅដាក់មកបងត្រូវការដាក់មកបាទលើកទី2ហើយបាន120អូខេយក1 310បាទបងហ៊ីមអូខេយ៉ាងគោយកអត់យ៉ាងគោបាទសុភ័ក្រនំមកហើយនឹងស៊ីណេតបាទវ៉ាន់តារាយកអីគេបាទរ៉ាបូអូខេបានខាប់ឈើលុយបាទ
ហើយនឹងបាទ118បងនុំបានពេលវាក្រុងស្វាយរៀងអូខេបាទបងយោយោយោគោយោគោយោគោហូម៉ាយោអត់បាទលើកទី2ហើយបាទមាន2នាក់ហើយដែលយកនៅសល់3គ្រឿងខ្ញុំរាប់បាទបងភិរុមអរគុណច្រើនបាទលើកទី2បាទបងអាណាសា35ដុល្លារសូមបងប្រកដាក់លេខទូរស័ព្ទនៅចូលក្នុងប្រអប់សារនៅពេលដែលបងខមមិនលេខទូរស័ព្ទនៅខាងក្រៅគ្រួសារណាបងគឺជួនជាតិឱកាសខលទៅបងឲ្យបងវេលុយឲ្យទោះបីជាលេខទូរស័ព្ទវេលុយរបស់ខ្ញុំក៏ដោយក៏វាដកបានដែរគឺវាប្រើតាម app អញ្ចឹងវាគ្រាន់តែចុចអ្នក check លុយចុចផ្កាយ0124ធុងផ្កាយ012ធុងឈូកចេញលេខខ្ញុំមកវិញអាហ្នឹងយើងនិយាយរឿងវិញគេធ្វើ app បានបងណាជំរាបបងឲ្យហើយខ្លាចបងបាត់បងលុយមកប្តឹងម៉ាញ់បន្តិចម៉ាញ់បន្តិចតែជួយអីបានមនុស្សរាប់រយនាក់តើ5 6នាក់ចង់ងឹតមុខហើយនេះបាទជួយចេញគេផងជួយទេទូរស័ព្ទផងទៅវិញផងដាក់តាញៀនបានគេប្តឹងផងពេញឯកសារផ្ដិតមេដៃផងអាហ្នឹងក៏មានពេលនោះលោកអើយសូមបងបងទាំងអស់គ្នាមានចំណេះដឹងក្នុងការទិញអនឡាញកុំចង់បានអវ៉ាន់ហួហេតនេះខ្ញុំឡាយ3ឲ្យ10អញ្ចឹងគេយករូបហ្នឹងគេយកទៅដាក់200ហើយបងវេលុយឲ្យគេដែរវាអត់ត្រូវវាមិនដែរទូរស័ព្ទ300ដុល្លារណាគេលក់ឲ្យយើង200បងហើយគេដាក់ឲ្យវាលេខវេលុយហ្នឹងដាក់ឲ្យលេខមិញលេខខ្ញុំវេលុយខ្ញុំទៀត076ក្រេ933ដងប៉ុន្តែពេលដែលបងឯងដាក់បាញ់លេខកូដឲ្យវាឬក៏ប្រាប់លេខកូដឲ្យវាគឺវាដកបានហ្មងលេខខ្ញុំក៏ដោយខ្ញុំជំរាបឲ្យជំរាបទៀតសំខាន់បំផុតលេខកូដម៉ែឪកូនអីក៏មិនឲ្យមើលដែរបិទតែចិត្តឲ្យតែអ្នកលក់ឲ្យតែអ្នកលក់មួយបានហើយឲ្យតែហាងម៉ាញ់បន្តិចមួយបានហើយដាក់ចូលផេកម៉ាញ់បន្តិចមកមិនមែន account ទេបងផេក Facebook បាទខ្ញុំនិយាយខ្ញុំជួយចាប់ណាស់ខ្ញុំដើរមើលកាមេរ៉ាគ្រប់កន្លែងតែខ្ញុំកំណត់ចំណាំភិនភាកបានហើយហើយមកដុំសូយាប្រហែលកន្លែងឯហ្នឹងឯងចាំតើខ្ជិលនិយាយទៅបោះបាទលើកទី3បាទ310គេឲ្យទៅមើលកាមេរ៉ានៅកន្លែងវិញមើលឡើងឈួតអីខមួយថ្ងៃមួយថ្ងៃចង់លប់មនុស្សលេងរស់ស៊ីអីកាលអីហ្នឹងបាទលើកទី3 120លេខរៀង310 310 120លេខរៀងបាន2នាក់សុខាយកអត់120បងវណ្ណៈអូខេបងនោមអូខេមួយរយៈអរគុណ120បងខំសុភាបាទអូខេបងភេរំក្រែនមិចអូខេបាទបានអស់ហើយ120គេយកចង់អស់បានទៅហើយឥឡូវខ្ញុំដាក់ទៅលេខ100បាទ100ប្រហែលបាទមិនដឹង100ម៉ានទេមើលសិនបាទឆ្ងល់ក៏ដឹងឆ្ងល់នៅតែឲ្យវាបោកបានបើឯងនិយាយឡោកឡោកអីនៅតែមានអ្នកបោកបានបងប្អូនជួនកាលគាត់មើលអញ្ចឹងគាត់អត់ចាំបារម្ភណាអ្នកខ្លះគាត់ថាជា account របស់ខ្ញុំអ្នកខ្លះគាត់ថាបងប្អូនខ្ញុំបាទអឺរឿងច្រើនណាស់និយាយនាំ live គេលេងមើលហ៎បាទថាឯងនិយាយដែរដែរមែនអាមើលគេមិនដឹងអើយមកបាទឥឡូវខ្ញុំមាន3គ្រឿងពីមុនខ្ញុំលក់40ដុល្លារអាចេធូប្រូនេះ40រៀលមើលឲ្យច្បាស់ឥឡូវខ្ញុំលក់តែ
33លក់តែ33ហ្នឹងបាទ33ដាក់33វិញបាទ33អូយមែនចេះឡាយលក់ដាច់ណាបងអើយបងប្អូនបាទគេឡាយគ្រប់គ្នាងាប់អស់ហើយបាទ121គេឡាយដល់ថ្ងៃគេឡាយមែនតានិយាយអញ្ចឹងហើយស្គូទេអញឃើញតែគេឡាយលក់ហើយឡាយកុំឡាយទេបើអត់ឡាយងាប់ដែរណាជួយចេញស្តុកបងប្អូនទេបាទជួយចេញស្តុកទេណាបាទអីក៏មានដែរបាទធ្វើម៉េចបានយកបានធ្វើម៉េចយ៉ាងយកបានដាក់លេខទូរស័ព្ទ inbox ចូលប្រអប់សារអាវិតអាវិតឯងប្រយ័ត្នគេបោកអាវិតឯងប្រយ័ត្នវាលុយឲ្យខុសឈ្មោះប្រយ័ត្នវាលុយខុសពេកព្រលឹមណាងទេមកលេខក្នុងពេកមកបើខ្លាចទេមកចូល76កដេ9 83ដងមកដាក់កាត2ទៅវាគ្មានអស់ម៉ានទេបាទ121ដល់33ទេបង33បាទ x អត់យកឆ្នាំងសាអត់ទេតម្លៃដល់ទូសាវិញបាទបាទគៀនស្វាយអូខេកាប់ឈើអូខេបងនំអូខេអឺម៉ូរ៉ាបាទអើយលីតូមិនបានមកខេអ่ะតើឥឡូវស្លាក់បាត់អ่ะបាទទៅអីចុះទៅហើយអូយបងអើយអានេះ45ឥឡូវសល់40ហ្នឹងដល់កមកមកអើយស្កេនកាយដៃតែ40រៀលទេដល់កបាទ Nova 3E Pro Up RAM 4និង 32GB Nova 3E Pro Up នេះខ្ញុំទានាជូនថាថ្មីភ្ជាប់ជាមួយនឹងគ្រឿងម៉ាសេតក្នុងប្រអប់វាតែម្ដងហើយភ្ជាប់ជាមួយនឹងការទានាពីកូរ៉េដល់តែ3ខែហើយចំពោះតម្លៃថ្ងៃនេះគឺខ្ញុំគ្មានអ្វីជូនបងប្អូនទេបាទមានតែតម្លៃនិងគុណភាពនិងទំនុកចិត្តជូនបងប្អូនថ្ងៃនេះបាទអញ្ចឹង Nova 3នេះគឺជាឱកាសល្អ promotion ជូនបងប្អូនចំនួន4គ្រឿងយប់នេះគឺជាយប់ឱកាសមានឱកាសប្រាក់ហើយក៏ជាយប់សំដំណេកអះច្រឡំហើយក៏ជាយប់ដែលបងប្អូនមកកេងសុបិនល្អដែរកុំភ្លេចយកសាប់ឃើញម៉ាញ់បន្តិចលេខវេលុយ076កដេ9 33ដងខោពីលេខហ្នឹងមិនម៉ាញ់បន្តិចទេបាទហើយបើដាក់លេខហ្នឹងប្រាប់លេខកូដគេក៏គេបោកដែរបាទបើមិនចឹងទេមកលេខកដេហ្នឹងមកហើយប្រាប់លេខកូដគេទៅអីបើតែតលេខផ្សេងហើយទៅប្រាប់លេខកូនអ្នកផ្សេងហ្នឹងបាទប្តឹងអាលេខបើកលុយបើកមិនបានព្រោះវាដកលុយមុនហើយបាទលេខទី3 112បាទ122នេះអឺបាទឥឡូវសុបាយសុបាយមិនខ្វល់ច្រើនទេបាទ Nova 3E បាទ110ដុល្លារសบายសบายបងប្អូនមិនខ្វល់ច្រើនទេអើយបាទ110ដុល្លារថ្មីប្រអប់អត់ដែរលក់ទេលក់130ពីមុន135មកបងថ្ងៃនេះតែ110ទេអឺ8ព្រោះ300បានអត់អត់បានទេគេយកអស់ហើយអូនហើយលឿនឡើងទៅតថ្លៃអីឡាយចាន់ថាអើយតថ្លៃអីបងអើយមិនតទេបាទលក់នៅ City Mall បងសុវណ្ណរតនាបងសុវណ្ណបាទមានកាយបងត្រូវកាយអាវីគេយកអស់ហើយអូនអើយអូនឯងតែចូលមើល Nova 3 ប្រអប់ជូនពុកម៉ែបងប្អូនតែ4គ្រឿងទេឱកាសល្អមែនតែនហើយក៏ជា promotion នៅហាងដែររបស់កូរ៉េស៊ី1 RAM 4និង 64GB កាមេរ៉ាមានដល់តែ 24 megapixel និង 2 10 megapixel ទាំងកាមេរ៉ាទាំង2ខាងក្រោយនិងកាមេរ៉ាខាងមុខគឺច្បាស់ Huawei នេះគឺកាមេរ៉ាលើគេហើយ
ហើយ scan កាយដៃក៏ខ្លាំងដែរលឿនក៏មាន scan មុខដែរដូច iPhone X រៀងវាដូចបេះដាក់ខុសតែពណ៌ទេគឺពណ៌ខៀវបាទអញ្ចឹង Nova 3E ដាក់លេខឈឹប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 មករាប់13មកលើកទី1បាទ X មាន8 Plus ក៏មាន iPhone 8 iPhone 8យប់នេះខ្ញុំលក់ធូរថ្លៃជូនខ្ញុំមាន3គ្រឿង 64G ចាំតិចបាទចាំមួយផ្លែតមកលើកទី2 Lancé Nova 3 មួយសិនអញអត់មានអ្នកដាក់លេងមិនយ៉ាងអីយោយក្ដុំឆែបចាំតិចខ្ញុំមើលសិនប្រអប់សារវាគាំងអូ Nova 3មានដែរបាទមានដាក់មួយឃើញហើយឃើញហើយបាទឃើញហើយឃើញហើយឃើញហើយបាទ Nova 3 បងឃើញហើយបាទបានម្នាក់ហើយបងស្នាក៏បានដែរអូនសុភាបានមួយស្នាបាន2ណាអូអាស្នាយក X ទេសំទោសបាទស្នាយក X ទេបាទលើកទី2អឺអាឡែនអូខេអាឡែនអូខេអត់បានទេបាទបងពិសាបាទកុំតថ្លៃបងតម្លៃអស់ហើយអត់បានលើបងឯងបានគេលើបាទលើកទីបាទលើកទីបាទលើកទីលើកទី3លើកទី3បាទលើកទី3អញ្ចឹងអរគុណច្រើនមែនទែន Nova 3បាទគឺមាន4ប្រអប់ជូនអ្នកយកបាន2ទៅ3អ្នកបាទមិនដឹងឃើញមានប្រមាណទេតែប្រហែលជាប៉ុណ្្នឹងអ្នកបាទចាប់ទុកដល់ប៉ុណ្្នឹងអ្នកប៉ុណ្្នឹងចុះហើយថ្ងៃនេះគឺខ្ញុំមាន Huawei បាទ Huawei 123លេខរៀងបាទ123នេះគឺជាប្រភេទ A5A6 2018 RAM 3 32G A6 ណាខ្ញុំឲ្យមើលបាទស្អាតមួយគ្រឿងពណ៌ខ្មៅបាទស្អាតមួយគ្រឿងពណ៌ខ្មៅស្អាតមួយគ្រឿងតិចតិចពណ៌ខ្មៅហើយស្អាតមួយគ្រឿងទៀតពណ៌ខ្មៅហើយនឹងពណ៌មួយទៀតគឺពណ៌ពណ៌ធ្រៅតែស្ទើទេតែស្ទើទេពណ៌ធ្រៅនេះឥឡូវ123បាទលេខរៀងបាទ note 4មានអត់អីទេ SC 40រៀលស្អែកខ្ញុំដើរទិញថ្មដាក់ជូនបាទអញ្ចឹងខ្ញុំលក់ឲ្យតែ105ដុល្លារបាទខ្ញុំឡាយលក់115ខ្ញុំលក់នៅហាង135 125តែថ្ងៃនេះខ្ញុំលក់តែ115ដុល្លារទេហើយមានតែ5គ្រឿងទេ A6 Plus RAM 3G32 មកបាទឡែនដាក់លេខលឿនលឿនឡែនឡែនហូចឆ្កែលឿនអូនលើកទី1បាទ G6 220 G6 ក៏មានដែរបងសាចង់បាន inbox ពេកបាទ6 Plus ក៏មានដែរបងអា6 Plus លក់ឲ្យតាម135 145 128 7 Plus 2ឲ្យ10 2ឲ្យ3 32 128 2ដែរ6 A8 18មានបងបាទលើកទី2បាទលើកទី2ហើយបាទលើកទី2ហើយបង A6 Plus អញកាំងទៀតណាបាទមីគីអូនយកអានមីគីលឿនឡើងលើកទី2មីគីញ៉ាំឡើងអូនត្រូវការដាក់លឿនលើកទី2បាទលើកទី2អត់មានអាយុចុំមកក្ដុំឆែបកើបោកអេពូបលីគេពូឯងគេបោកលើពូបលីពូបលីជាដាចោលពូឯងដាក់អញ្ចឹងអត់អូដាក់លេខទូរស័ព្ទផងច្រឡំបលីក៏គេបោកដែរណាគេអត់មានស្គាល់បលីមិនតំលូ iPhone តំលូ iPhone 7 Plus ឥឡូវមកទិញស្អីណាទៅអញកោជួយមក Nova 3E ព្រីអីខ្លះមកសែតអូនមានឆ្នាំងមានកាសមានស្រោមមាន skin ដាក់ skin ជូនតា3ខែ110នៅសល់មកប្រអប់មីគីលឿនឡើងមើលទៅដល់ក្រុមហ៊ុនបានអត់បាន
មកមើលដល់ហាងបានដាក់លេខទូរស័ព្ទអូខេបាទលើកទី3បាទនិយាយតម្លៃប៉ុណ្ណឹងដែរបងបងណូ8 210 230ណូ8ហ្នឹងវាមិនមែនមិនលក់ទេវាតែវាអស់បាទណូ8បងអធិស្ឋានគឺមិនមានសក់ទេវ៉ាន់ការ៉េរយៈកាលនេះមានតែណូ9អាមេរិកហើយណូ9អាមេរិកតែ330ទេបងបាទបាទអញ្ចឹងខ្ញុំដាក់បាទខ្ញុំដាក់អានេះណូ3នេះអូនេះជូនណាហើយខ្ញុំលក់តែ30រៀលទេខ្ញុំមាន6គ្រឿង30រៀលឲ្យតម្លៃចាស់បង40បាទខ្ញុំលក់30បាទ30រៀលមាន6គ្រឿងនៅ Nova 3E អាច្រឡំ Nova 3E Note 3 Neo អាយយ30រៀលបាទ Note 3 Neo 124បាទ30ដុល្លារទេបង30ដុល្លារលើកទី1បាទមីគីដាក់លេខអូនលឿនឡើងបាទលើកទី3បាទលើកទី3 Nova 3i អឺបងសំឡាញ់បាទបងសំឡាញ់ inbox បងដាក់បកចូលផេកបងកុំដាក់ខាងក្រៅអញ្ចឹងបាទគេបោកបងលហើយបងណាបាទដាក់លេខ inbox ចូលពេងបងប្រុសសម្លាញ់ដាក់លេខក្នុងពេងបាទបងដាក់អញ្ចឹងបងមើលលេខប្រយ័ត្នគេខទៅស្អែកបាទគេបោកបងបាទគេឲ្យវាលុយឲ្យហើយបងមើលផងលេខវាលុយក៏លេខរបស់ខ្ញុំដែរក៏មិនដែរខ្ញុំដកអត់បានទេគេដកបានបងណាបងដាក់លេខចូលពេងបាទដាក់លេខចូលពេងស្រួលតាក់តងបាទ30ដុល្លារទេបាទអញ្ចឹងអើយបាទអឺมันមានអីអូមាន iPad បាទហើយខ្ញុំមាន iPad 5គ្រឿងគឺ Mini 4 Mini 4 5គ្រឿងប្រភេទនេះ Mini 4នេះប្រើ SIM Wi-Fi 16G មានតែ5គ្រឿងទេយប់នេះ125បាទលេខរៀងទី125អីយ៉ាសំទោសសំទោស126បាទ125នេះបាទ125នេះគឺ85តែថ្ងៃនេះលក់តែ75ទេបាទ75ដុល្លារ A8 2016 75ដុល្លារបងបាទ75ដុល្លារចង់ទៅមើលបានអត់បានអូនបាទ75ដុល្លារជប់សួរហើយសួរចិត្តដល់ដងអត់ឆ្លើយបាទបងឆែក៏សួរគេទៅអូក៏សួរ09 5ឯតាបង09 330ខ្ញុំនិយាយឡើងស្អកខដែរណាណូ9 330មានអាមេរិកទេមានអាមេរិកទេ330បងហាងបងលក់របស់ល្អណាស់អរគុណច្រើនបាទបងមកឃើញបងនៅកន្លែងម៉ាស្សាចុយក្ដុំឆែកកុំនិយាយចឹងអូនទៅម៉ាស្សាកន្លែងណាទេប្រពន្ធបងនៅក្នុងមើលឡាយចេះនិយាយហ្មងឃើញគ្នាធ្វើស្គាល់ទៅអេកន្លែងម៉ាស្សាអីធ្វើស្គាល់ធ្វើអីងាប់ហ៎អត់ទេច្រឡំមើលនេះអើយច្រឡំនេះអើយអូនចេះថាហ្មងបាទ75ដុល្លារ75ដុល្លារចេះតែនិយាយពលឹសហ្មងនេះ75ដុល្លារ RAM 332បាទ HMAC មានទេ Survivor បាទ210 230 HMAC 256 670
បាន Note 4 40 ដុល្លារបងអេះអត់មានទេបងអាចផេតតម្លៃប្រហែលមកអូអាចផេតមិញភ្លេច5សុំទោស126មិញនៃរៀងអញបាន126លក់ឲ្យ180បងប្រើ SIM Wi-Fi Mini 4បាន126បាទឥឡូវប្រហែលជាបាន126 180ដុល្លារ 16G បាន 16G បាន 180 បង Huawei 7អត់មានទេ Share 55 group អូបងសុកណាក់អើយសាមឡើងឡើងបាទតម្លៃដោយការ Live អត់តម្លៃខុសការ Live បាទខ្ញុំបញ្ជាក់ជូនសម្រាប់តម្លៃបងដាក់លេខនៅក្នុងដេញថ្លៃនេះ inbox ចុកផេគឺបងបានសម្រាប់លេខទូរស័ព្ទសម្រាប់បងប្រុសដែរមិនបានដាក់លេខហើយមកទិញខាងប្រពន្ធខ្ញុំក៏អត់មានជូនទេហើយមិនមែនខ្ញុំនិយាយកលិចកលោចទេគឺអត់មានមែនបាទអញ្ចឹងបើបងស្រឡាញ់បងចង់បាននៅមានចំនួនបងដាក់ហើយមកហើយចាំបងមកមើលបាទមកមើលខ្ញុំនឹងរៀបចំអីវ៉ាន់ជូនបងអត់អីទេបាទលួចេះតែ complain ទៀតអឺអូខេបាទ125បងណាបាទលួឲ្យតែ75ដុល្លារទេបាទ75ដុល្លារអូខេ75ដុល្លារបាទអញ្ចឹងអបាទខ្ញុំសូមចាក់នៅអអូម៉េចទេបាទខ្ញុំសូមចាក់នៅចម្រៀងឲ្យបងប្អូនទស្សនាបន្តិចអរដោយសារហត់ពេកខ្ញុំក៏មិនបានជានេះដែរអធិស្ឋានបាទហត់បន្តិចសូមពេលស្ដាប់កំសាន្តតិចបាទបានច្រើនតាដែរបាទតោះបាទបាទកូនចាណាយប់នេះខ្ញុំបាទកូនចាមែនតើបាទ126នេះគឺ280ដុល្លារឥឡូវខ្ញុំបង្ហាញជូនបងប្អូនសារឡើងវិញអញ្ចឹងរាល់តែបងប្អូនបាទទិញអនឡាញបាទបងប្អូនត្រូវមើលឲ្យច្បាស់នៅលើផេកបាទតើជាផេកមិនតិចស្មាតហ្វូនអត់បាទសម្រាប់លេខទូរស័ព្ទតំណាក់តំណងបងប្អូនកុំលេខមើលថាតើជាលេខរបស់ហាងមិនតិចអត់ហើយបងប្អូនមើលលើលេខវាលុយបាទហើយបើបងប្អូនអាចបងប្អូនងាកមកប្រើ ABA ប្រើ ABA បងប្អូនចូលទូ ATM ABA ញកលុយសែនមកលេខ03ដងបាទអ្នកដែលចង់បានកត់ ABA ហើយ03ដង179 237179 237បាទខ្ញុំនឹងតម្លាក់ ABA ឲ្យបងប្អូនមើលបាទអញ្ចឹងបងបងណាដែរបាទបងបងណាដែរគាត់នេះបាទអូយទឹកអ្នកភ្លេងបងមកអរគុណច្រើនបាទបាទបងចូលក្រៅគេច្រៀងព្រោះអូដៃមកអរគុណច្រើនព្រោះគួសម
បាទឥឡូវខ្ញុំបង្ហាញជូនបងប្អូនម្សាទៀតណា ABA គឺ03ដង179 237ហើយ account wing បងអាចប្រើ account wing បានបាទ account wing បងអាចទេមកសួរក្រុមការងារបានមាន account wing អញ្ចឹងដាក់លុយចូល account wing ក៏ខ្ញុំអាចចូលកងខ្ញុំបានដែរបាទអញ្ចឹងរកការវេលុយបងប្អូនប្រយ័ត្នបន្តិចសម្រាប់អ្នកនៅភ្នំពេញដឹកឲ្យអ្នកនៅខេត្តវេលុយចូលប្រអប់សាតែប៉ុណ្ណឹងឥឡូវខ្ញុំបង្ហាញជូនបងប្អូននៅលេខរៀងដែលបងប្អូនចង់បានណា301គឺប្រភេទ GGC 32ដុល្លារបាទគេយកអស់ហើយ32នេះបាទ32នេះអឺបន្តមកទៀតគឺ102 iPhone 6 Plus 64G Grade A ទាំង5ខ្មៅ2Gold 3ខ្ញុំលក់ជូនតែ5គ្រឿងទេ115ដុល្លារគេយកអស់ដូចគ្នាគេយកអស់ដូចគ្នាណាគេយកអស់ដូចគ្នាបាទអំបាច់កំដាក់លេខទូរស័ព្ទខាងក្រោមទេអូនបាទនិយាយអត់ស្ដាប់ទៀតឲ្យគេបោកឲ្យពិបាកមកឯងនឹងរឿងឯងទៀតបាទខ្ញុំមិនចង់ឲ្យពួកអាជីវកម្មហ្នឹងវាបានដៃទេហើយខ្ញុំបច្ចារោវិធីណាមិនបានទេគ្រាន់តែបានឃើញមុខវាតែប៉ុណ្្នឹងបានជាណាមតែផិនភៀរបស់វាទេហើយនៅខាងវិញក៏គេមិនអោយថតគេមិនអោយដែរអញ្ចឹងបានឃើញតែឯងទេបងប្អូនតែបាត់បង់លុយមើលមិនឃើញទេដឹងធ្វើម៉េចទេបាន103 103នេះគឺ A5 2015នៅសល់2គ្រឿង A5 15 45ដុល្លារ45ដុល្លារ Gold 2ខ្មៅ2ស1តល2គ្រឿងអូខេបាននៅសល់2គ្រឿងបាទសម្រាប់ RGG6 RGG6 នេះគឺ RAM 4 64G បាទខ្ញុំមានតែ5គ្រឿងទេយប់នេះក៏ប៉ុន្តែពុកម៉ែបងប្អូនយកអស់បានតែហើយRAM 464មាន5គ្រឿង60ដុល្លារ G6 គេយកអស់ហើយបាន104មើលហើយបងវិបលបកចូលភេមកឯងដាក់អញ្ចឹងគេចាប់ឡើយមកឯងប្រយ័ត្នធានពួកជួយឱកាសវាខទៅណាខ្ញុំនិយាយហើយនិយាយទៀតតែអ្នកនៅតែដាក់លេខអញ្ចឹងបាន105គឺ65ដុល្លារ iPhone 6នៅសល់2គ្រឿងនៅសល់2គ្រឿង iPhone 6នេះ65 64G សល់2គ្រឿងបាទសល់2គ្រឿងបងណាដឹងអន្តនបានដាក់មកព្រមដៃអូនឌីលមកថាក្របីបាទ106 106 X415 40ដុល្លារទេX415 40ដុល្លារ 32G បាទ40ដុល្លារ40ដុល្លារទួងមីបងកូនអ្នកស្រីតែស្រែបងគឺស្រែប៉ិនបើគេក្បត់ចិត្តបាទ
27ដុល្លារ107សូ8200 28សំទោស107 28សល់តែម្ដងទេសល់តែមួយគ្រឿងទេបាទបឹងសាឡាងអូខេ108 108 308 108តម្លៃផ្ដល់ជូនបងត្រឹមតែ70ដុល្លារ108 70ដុល្លារទេបងប្រភេទ J6 2018គេយកតែមួយគ្រឿងទេសល់5គ្រឿងសល់5គ្រឿងបាទ iPhone X iPhone X 109លេខរៀង345សរសៃសក់កញ្ចក់ម៉ាស៊ីនល្អខ្នងល្អតួល្អស្កែនមុខមានត្រឹមត្រូវហើយធានាថាក្រេត A តែម្ដងខណៈកញ្ចក់តិចតិចទេគេយក2គ្រឿងនៅសល់3គ្រឿង X នេះ X នេះគេយក2គ្រឿងសល់3គ្រឿង345បាទសម្រាប់អ្នកដែលយកស្អាត308ណាបាទ308មានធានាមានគ្រឿង400ដុល្លារឥឡូវយកពីឯងនៅសល់3ចង់បានស្អាតក៏បានចង់បានតម្លៃ345នេះក៏បានដែរបាទតែអត់ខូចស្កែនទេណាបញ្ជាក់ឲ្យបញ្ជាក់ទៀតស្កែនដែរហើយក៏អត់អត់ថាច់ឲ្យដែរដឹងតើវ៉ាន់នឹងអត់បានតែមិនតិចមិនលក់អត់ឲ្យទេសុខគិតលក់ទាំងស្រៀនយ៉ាងហ្មងបាទលក់ទាំង original ទាំងជូនបងប្អូនយកមកលក់វិញខ្ញុំទិញដៃ2ព្រោះវាស្រៀនវាស្រួលប្រើណាពេលបងប្អូនអត់គឺពិបាកប្រើថាច់ក៏ងាយមានបញ្ហាដែរបាទ7 plus 128G នេះគឺជាល្វាន់ដែលផ្ទុះបាទណាបងប្អូនទិញច្រើនមែនតើអស់បាត់ទៅហើយបាទលើសដល់តែ7នេះឯណោះប៉ុន្តែចំនួនមានតែ5តែខ្ញុំបាននឹងរកឲ្យគ្រប់ចំនួនជូនបាទអញ្ចឹងអ្នកដែលយកតែ7ហ្នឹងក៏អាចបានដែរខ្ញុំជួយដល់ជូនបន្ថែមបាទអញ្ចឹង7 plus 128G មានអីថ្លៃបង230ដុល្លារទេក្រេត A បាទ230ជួយទិញបងណាស្អែកហើយលេខដាក់ inbox ចូលផេកត្រឹមត្រូវលេខវាលុយមើលហើយម៉ាញ់ទិញនិយាយហើយអស់ហើយបាទកុំឲ្យម៉ាញ់តិចឈឺដោយសារបងប្អូនទៀតបាទសុំមើល118យ៉ាំតិចបងបាទនឹងអាប្រភេទ RG នេះតែ32ដុល្លារទេស្កែនកញ្ចក់ដៃវាឆ្លើយដល់ណា32ស្កែនកញ្ចក់ដៃបានស្កែនកញ្ចក់ដៃបាន32 610G ហើយឆ្នាំ2017-18បងទិញអត់បានទេបាទការបច្ច័យបងប្អូននៅខេត្តឲ្យគាត់ប្រើទេបាទ112 112មាន6-7គ្រឿងហ៎30ដុល្លារទេអានេះយកតែបានតែ2នាក់3នាក់ទេនៅសល់ប្រហែលជា5ដើមទៀតចឹងអានេះអាចទុកឲ្យបងប្អូនណាដែលគាត់មិនទាន់យកច្រឡោះរុញចូលគាត់30រៀលទេតែមិនយកទេខ្ញុំជួយឆែកជូនបាទ113A7 2015អ្នកយកតែ2អ្នកគត់នៅសល់5ដើមលក់តែ50ដុល្លារទេ50ដុល្លារ50ដុល្លារល្អមែនតើ A715 បង50វាអត់ថ្លៃទេ
បាទសំលេងរៀង108ខាងមុខអូខេញ៉ាំតិចបងក្រែនមិនសាទៅបងអើយបាទញ៉ាំតិច114នេះមានអ្នកយកតែ2អ្នកទេនៅសល់4ដើមបាទ109បងប្រុស X បងប្រយ័ត្នតិចណានៅកំពង់ឆ្នាំងបងនៅខេត្តផងបង inbox ចូលផេកមកកុំឲ្យគេឃើញគេបោកបងណាបាទប្រយ័ត្នប្រយែងមែនតើបងប្រុសបាទអានេះ114នេះគឺ40ដុល្លារហើយម៉ាញ់តិចមានតែបាទម៉ាញ់តិចមានតែ5គ្រឿងទេគេយក6គ្រឿងគេយក2សល់4 40រៀលជេ5និងជេ3 2016និង2015បាទបាទ iPhone សិចមាញ់មើលតិចមើលមាញ់មើលទេបងអាតម្លៃនៅសល់តែម្ដងពីដើមសិចហ្នឹងគេយកអស់មិនដឹងបាទតែ65ទេបងតានាជូនបាទ A7 នេះនៅសល់តែម្ដងទេប្រហែលជាគេយកអស់បានទៀតហើយបាទបាទ X415 អូខេបាទបងមែនបាទហុងសុផាលោកទូរស័ព្ទបាទយក3ដើមបាទនេះលូឲ្យតែ80រៀលទេបាទ116ក៏មានដែរ iPhone 6ក៏មានដែរបងបាទ Nova CE ក៏មានដែរបាទ Prothia 60ដុល្លារ G6 អូខេបាទ V7 អូខេបាទលូឲ្យតែ65ដុល្លារទេនៅសល់ម្ដងគត់ A715 យក3ដើមហុងសុផាលក់ទូរស័ព្ទបាទនឹង118 Grand Max បងបាទ Grand Max លក់តែបាទ37ដុល្លារទេ37ដុល្លារ Grand Max មាន5គ្រឿងគេយកអស់2ហើយនៅសល់3អឺ X ក៏មានដែរបង6 Plus ក៏មានដែរ8 Plus ក៏មានដែរហើយ119 35បងស្រីមិញឲ្យមើលខាងមុខណាខ្ញុំឲ្យមើលខាងមុខបាទនេះបាទ Grand Max 118មិញហ្នឹងគឺ37ដុល្លារនៅសល់3គ្រឿងទៀតត្រូវការដាក់មកហើយមិនមានតម្លៃនេះទេខ្ញុំប្រាប់ឲ្យប្រាប់ទៀតចាំបងប្អូនមកទិញនៅហាងអត់មានលេខទូរស័ព្ទខ្ញុំអត់មានទេបងអធិស្ឋានបាទ119 35គេយកអស់ហើយណាមាន2អ្នកមិញគេយកហើយហើយ3ឲ្យ10នេះ8 plus នេះក៏គេយកអស់ដែរបាទតួវាតិចតិចតែតួយកបានទាំងតួទាំងអេក្រង់ហើយក៏មិនមានការកប៉ិតស្ទើរខ្លាំងដែរគឺ 100% បងប្អូនយកបានខ្ញុំក៏លក់ជូនឲ្យដែរហើយខ្ញុំធានាថារបស់មានគុណភាពបាទម៉ាស៊ីនស្រីទំនំស្រីល្អទាំងអស់អញ្ចឹង310អរគុណច្រើនសបាយប្លា200បានអត់អត់បានទេអូនអើយបាទ121 33ដុល្លារមានគេយកតែម្ដងទេមានគេយកតែម្ដងទេនៅសល់2ដើមទៀតបាទនៅសល់2ដើមទៀតសិច plus 16មានទេមាន64បាទ Nova 3E 110នៅសល់តែមកប្រអប់គុតគេយកអស់3នាក់ហើយ Nova 3គេយកអស់3ហើយនៅសល់តែ1ទេបាទ123 105ដុល្លារបាទ A6 Plus លក់តែ105ដុល្លារទេ A6 Plus នេះ
បានងាយដល់ទេហើយដល់ជាតម្លៃដែលបងប្អូនអាចយកទទួលយកបានដែរបាទ105ដុល្លារ A10 Plus ហើយនឹង124 Grand Max បង30ដុល្លារ30ដុល្លារធានាជូនល្អ126 180ដុល្លារបងបាទនឹង125 A8 2016 75ដុល្លារបាទអញ្ចឹងខ្ញុំបានបាញ់តិចស្មាតហ្វូនបាទមិនមានអីថ្មីជូនបងប្អូនទេហើយថ្ងៃនេះខ្ញុំក៏រៀងហត់បន្តិចដែរខ្ញុំមិនបានឡាយបន្ថែមទេអញ្ចឹងបងប្អូនអាចមើលលេខរៀងបានហើយខ្ញុំនឹងថតម៉ូដែលមួយមួយជូនបងប្អូននៅពេលដែលបងប្អូនសួរម៉ូដែលសួរតម្លៃខ្ញុំនឹងបាញ់រូបភាពជូនតែម្ដងហើយខ្ញុំមិនមានការឆ្លើយឆ្លងជាសលេងជាអីទេបាទគ្រាន់តែថាបានសែនរូបភាពឲ្យតែប៉ុណ្ណឹងហើយសម្រាប់អ្នកដែលដាក់លុយឲ្យគឺបាញ់បងឲ្យទៅវិញណាអ្នកដែលគាត់ទិញអីគឺខ្ញុំអាចបាញ់បងជូនគាត់បានមើលបានតាមត្រូវបាទខ្ញុំអរគុណច្រើនមែនទែនសម្រាប់យប់នេះហើយក៏បាទអរគុណបងប្អូនណាដែលបានជួយគ្រប់គ្រងដល់តែ 1K ហើយមាញ់នេះតិចឆ្លាញ់បងប្អូនទាំងអស់គ្នាក៏សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយគ្រប់គ្រងបន្ថែមជាពិសេសបងប្អូនអ្នកនៅខេត្តហើយខ្ញុំបាននឹងប្រឹងឲ្យអន្តរជាតិនៅតម្លៃនិងគុណភាពទូសេវាយឺតយ៉ាវលើការដឹកទូបុគ្គលិកมันមានពាក្យសម្ដីសមរម្យជាមួយទូបីខ្ញុំបានមានការកោះឈងស្រោមខណ្ឌដែរអភ័យទោសអាជាស្រ័យបងប្អូនមកបាទតែនៅក្មេងៗទេខាងបុគ្គលិកខ្ញុំយើងខំណាបងបងដែរជាចាស់ព្រឹទ្ធាចារ្យបាទជាឪពុកជាម្ដាយជាពូមីងជាអ៊ំជាក្មួយសូមឲ្យបងបងទាំងអស់អខន្តិអភ័យទោសឲ្យក្រុមខាងម៉ាញ់បន្តិចបងហើយសម្រាប់លេខវេលុយបងប្អូនហ្នឹងហើយ076ក្រេ933ដងអ្នកដែលវេលុយឲ្យដាក់ចូលប្រអប់សារមិនមានការហៅលេខកូនទេហើយខ្ញុំបាទក៏មិន add friend ទៅបងប្អូន send រូបឲ្យបងប្អូនហើយឲ្យបងប្អូនមកវេលុយឲ្យដែរហើយតម្លៃដែលខ្ញុំឡាយលក់ប៉ុណ្ណាប៉ុណ្ណឹងมันមានការតម្លៃថោកជាងការឡាយទេអ្នកខ្លះក៏យកដូចខ្ញុំយកទៅដាក់ថោកដើម្បីបោកបងប្អូនទេអញ្ចឹងបងប្អូនប្រញាប់រកការទិញមើលឲ្យច្បាស់កម្មជាហើយបើសង្ស័យខលមកលេខខ្ញុំផ្ទាល់076ក្រេ933ដងបងប្អូនទិញទូរស័ព្ទដល់តែ100 200ដុល្លារ50ដុល្លារ70ដុល្លារ30ដុល្លារប៉ុន្តែលុយដាក់ការទូរស័ព្ទបានដុល្លារ2ដុល្លារខលមកអត់មានលុយដាក់ខមសួរមកវាអញ្ចឹងមែនអត់ប៉ັດវាអញ្ចឹងអត់មានរឿងនឹងអត់វាត្រូវអត់ចេះចេះតេសួរបន្តិចមកវាអត់ខុសទេបើអត់លុយសញ្ញោមកខ្ញុំខុសទៅវិញបាទអញ្ចឹងអរគុណច្រើនមែនទែនអរគុណបងប្អូនដែលតែនៅឆ្លាញ់ម៉ាញ់បន្តិចតែនៅគាំទ្រម៉ាញ់តិចទោះបីខ្ញុំបានមានរង្វាន់ល្អលក់ជូនបងប្អូនក៏មានតម្លៃល្អជូនបងប្អូននៅតំណែងមួយចំនួនដែរអញ្ចឹងរាល់តំណែងផ្សេងផ្សេងដែលបងប្អូនទិញខ្ញុំនឹងមានការធានាជូនតាមទៅនឹងមានតម្លៃស្ពេសជូនសម្រាប់បងប្អូនតែនៃគាំទ្រនិងតែនៃសេះបាទអរគុណច្រើន